ตาเปรียบตาเกิดอย่างนะแค่เพียงขังตะบงระบอบตาคือจีเคลียงสต็อกเซอร์ระบอบริจินุสปนใต้ปนทะเลเจ้าจีเรียงรอชนามจำนวนประชาชนในบ้านก็ตราตุกระบอบรัตนาคีของพงเทเจ้าผู้อภิชนเจ้าบัญชีได้ละอจีได้ตุ่มเนให้เลี้ยมนุษย์ในขนมตรอกสมบัติระบอบปุเกเพราะเส้นบาเรื่องนี้ในแต่บรรทอรัตนาคีหนึ่งเตสอาดผู้อภิชนหนึ่งดูระลมให้ประเทศจีระบอบยื่งหนึ่งดูระลมจียื่งหนึ่งดูระลมเจ้าจีมันคานโดยตามกระบังคับการสตงมันได้คลีเพียงขังตะบงในทวีปยุโรปเปรอังกุมจ้าเอ็ดเวิร์ดปลายหนึ่งตรุษปีนัดเวียกองอังกฤษอาทิริตหนึ่งช่วยขยมจ้องเคยนาธานเนนาเฮียนเรียรังเพลโกนปลอกขยมจังกรานนี้เปิดจิงีสรูปรานะกรอนแต่บังเวลไฮมีนเพลิงวิตรบานเกไฮทาปัจจัยเตจนกปูในจังกรานแก่ตาเนปัจจุบันจำอันอาหารในเป็นนูเมนเตตรลอบมอบเตวินเนอร์สปริงฟิลด์ขยมบานเฟิร์มหอบแต่งออบรรทบปียังบานพลาเตอร์เปรียบรมริจเวียงตามเปิดเตอขยมมันทลอบปราวีเตจัดไทม์เตียงจำออกขยมติดพองในเป็นนูนิยัยทาขยมไอดดชนังสำลอบานเปรเจ้าอาทิริดดอกจ้าไอจำอันกอดบานกอดดังแต่ปีระบีบยามตบวินเนเปได้ยังกำปงสมเตียนเพราะเส้นบากอดตัวบ้านนมปังมวยดมกอดแต่งแต่เอาขยมเปียกันดากรอยหมอกจีอาทิริบรรทบปียามอาหารชงนจีจานรวยกอดปิดจีจองยามซุปไม่ได้ขยมเฟื่อคลังนะลูกไว้จีดาระบอกขยมปิดจีกัวคลายนะกอดอักรอไปให้โปรปนใต้จมปูเปรียบตาหนึ่งจีโดนระบอกเนี่ยกอดมันกัวคลายต่อแต่สอจีดาระบอกเนี่ยคือจีมนุษย์ได้กาปีบ่มพดในขนมโลกเฮิมไอ้กระดอมกาสตงหมดในขนมสรกเอเวอร์ตันบ้านบรรจบหายยื่งบ้านโรคเคยได้เละกำบังสรกจำนวนใบปอนปรามปี100 เฮกตาร์ไอ้กระดอมผู้อภิชนคลาดเตอร์รบเนี่ยบำราระบบปุเกจิมวยขณีดับเบิลรังกาสตงระบบยังปุเกแทงจังบ้านเฟื่ออัลบอระบบยังโรบบุติพองตากรูซานาจีกรูซาเจนนิงมอกปีจรอทวีขังเจิงสาขาสำคัญระบบเนี่ยรกเจนนี่ไอ้กระดอมกรูซาเจนนิงมีนตุ่มเนี่ยตุ่มนงจิมวยวิกตอร์หมให้เปรมหักสัตแต่งแต่อ้อยดำไหลโดยเฉพาะวิกตอร์ยังกู้แต่ดักเนี่ยเตอร์เปรมหักสัตจิมอนสันมันจำใบยกประทินกรมกาปีเปรบรมริจเวียงเตอร์ปรับปุเกเลยนิทาเปรอังกุมจ้าหนึ่งหมกดาวฉับนี่เนี่ยกำปงทัวเรื่องตัวครูนให้เปรอังกุมจ้าเรื่องคลาดเตอร์แต่ดอสไรโดยเปรอังกุมจับตัวเปรอังกุมจ้าปัจจุบันพลับโดแมนอัตบทสำคัญเนื้อแต่มันพลับโดนมาดองเตียดปนใต้เมียงกาวีบันไทม์เนื้อจำเฮียงตาวีปัจจุบันพลับโดหรืออดไอกระดอมครูซาเจนนิงระบบขยมสมอตรองอจิจารจุ่มนอนหมอกหายยื่งบ้านบำราประเทศจีดตายื่งบ้านประพฤติบัตุกระตะไวตาเนี่ยหมกตีนี้ดับเบิลชมอโจกเตะระบบยื่งหรือดับเบิลสตงเมอร์ได้ระบบยื่งขยมมันเนื้อตีนี้ดับเบิลวีชมอเตะระบบเนี่ยเตะขยมเนื้อตีนี้สำหรับการสตงมัดเพราะเส้นบาครูซาเจนนิงระบบเนี่ยขมินโตให้ระบบบ้านจิกาเพคลายการสตงมัดกาวะเวงเดทลีคือจิกางีระบบสมินสรบให้ระบบบ้านจีรมคันดาวดำกับระบบเนี่ยจิมวยเรื่องนี้โดยเฉพาะเนี่ยดังทาขยมจีเปรอังกุมจ้าเปรอังกุมจ้ายิ่งหมกตีนี้ดักตัวให้เนี่ยเนื้อแต่เฮียนบัตเฟียนี่จิกาประชังหนึ่งเปรริกรดขยมหนึ่งนิเยวีมาดองเตียดบัตเฟียสหการจิมวยการสตงมัดให้กำฮออติตการระบบเนี่ยนังเตอร์บ้านอภัยโตเพราะเส้นบานเนี่ยบรรทอตุบโตเปรอังกุมจ้าดาวก็อาจสำหรับบานได้ขยมจีเนี่ยบำราดอริบตีประบอบเนี่ยก็รูปปฏิบัติตามเปรอังกุมจ้าคือข้อขณีแต่งสรงไอเหล่านี้ขยมบานอุทาเปรอังกุมจ้าบานยิงเตอกันอาณาจักรเนชาริยะนังบ้านตัวการนายนอมปียมตะเปรมหักสัตว์ดอกปุงปูระบบเปรอังกุมจ้าบานลอมปอดครูซาเจนนิงจุ่มนุ้ยการระบบขยมวิลิมเจนนิงเตอร์บานจับคล้วนเนื้อกันไหลเนื้อสกรรมพิบระบบเปรอังกุมจ้าไอทัวร์ไอปูอภิชนเนื้อตู้เตียงโปรเตคลิชไงปีกนี่แต่เปรอังกุมจ้าบานทัวร์บาบนานามันเนี่ยได้หรือเต้กอดมันบานทัวร์เตเป็นใต้สกรรมพิบระบบกอดบานทัวร์รุยไฮจับตั้งปีเป็นหนุ่มหมอกขมิ้นเนี่ยนารงระบุเตกอดกรอนแต่อนุวัตฉบับปนเนาะโลกมาจ้าวิกตอร์เนี่ยคือจีเนี่ยปรักษาอยู่บ่เนี่ยกู้แต่ดังทายยุทธทอมันลมเอียงเจียไว้เปรมหักสัตว์กอมโตรเปรมหักสัตว์โลกวิกตอร์ตาเนี่ยดังเตทาเปรอังกุมจ้าบานเคยอยู่ไว้ในขนมปิภพโลกสมัยตุ่มเนิบขยมมันดังทากอดบานเคยเปรอังกุมจ้ามวยอังเตอร์บานรุนจรานดอยตีปรักษาเตเปรบตาหนึ่งบองปอนระบบกอดคลายจิวเตียมกอดกอจีโกนโปรระบบขยมได้ขยมมันมีในโดยชนเตขยมดังทาเนี่ยมันบานเกิดโดยชนเตปนตายเนี่ยฟรองซีฮอลให้สมใบแต่คลูนขยมตัวเตียงอ้อดอยมันดังคลูนบานรุนโกนได้ในรู้โจเตขนมสถานภิบนุขยมสมนึงตัวบานกาการลังในเสกเดสลับไอเหล่านี้ขยมกรอนแต่จังเคินแต่เปรียติดได้ขยมปราเจอระยะเปมุยสวัสดบานช่างปนาปัจจีไอเตอรูดเปรียอังกุมจ้าไอเปรียอังมันบานเด็กลูอระยะเปใบทั้งไงหายส้มสำรักกาสตงมันจะได้คลีสทัดเนื้อจำนวนสำคัญมวยยื่งมันไอบรรทุบรรทอยเหล่านี้บานเต
ឯកឧត្តមការស្ទង់មិត្តដីធ្លីយកសៀបានបញ្ចប់ហើយយើងបានរកឃើញដីឡូតលាក់កំបាំងចំនួន17,000 ហិកតានិងមនុស្សជាង32,000 នាក់ដែលមិនទាន់បានចុះបញ្ជីពិតជាវាពិតជាពិតប្រាកដណាស់អភិបាលរដ្ឋយកសៀបានសារភាពកំហុសពេញមួយយប់ហើយមានចន្ទៈក្នុងការសហការបញ្ជូនការបញ្ជាទិញរបស់ខ្ញុំទៅយកស៊ីចេនត្រីអ្នកណាដែលសហការជាមួយការស្ទង់មិត្តនិងបងប្អូនរបស់ពួកគេពេញលេញនឹងត្រូវបានលើកលែងទោសអ្នកដែលតស៊ូរហូតដល់ទីបញ្ចប់នឹងត្រូវទទួលទោសតាមច្បាប់ព្រះអង្គម្ចាស់មានព្រះហឫទ័យមេត្តាករុណាវាមិនមែនជាសេចក្តីមេត្តាករុណាទេយើងគ្រាន់តែមិនអាចសម្លាប់នរណាម្នាក់បានបើមនុស្សទាំងអស់ស្លាប់អស់ហើយតើអ្នកណានឹងធ្វើស្រែចម្ការលើដីនោះលោកវៃបាននិយាយថាការធ្វើឲ្យមានទល់ឲ្យភាពរវាងព្រះគុណនិងអំណាចគឺជាមធ្យោបាយតែមួយគត់ដើម្បីស្ថិតស្ថេរយូរអង្វែងចុច AD កំពុងធ្វើបានល្អនៅភាគខាងត្បូងជាការពិតណាស់សូមក្រឡេកមើលថាតើគាត់ជាកូនប្រុសរបស់អ្នកណាកុំមានមោទនភាពខ្លាំងពេកខ្ញុំគិតថាពេលក្មេងប្រុសត្រឡប់មកវិញលើកនេះគាត់បានស្រកទម្ងន់ច្រើនគាត់ធ្វើការធ្ងន់ជាងអ្នកខ្ញុំដឹងថានោះហើយជាមូលហេតុដែលខ្ញុំមានម៉ាទីនឡែនតាមពីក្រោយបើអ្នកណាហ៊ានប៉ះគាត់កងអង្គរអធិរាជមិនគួរត្រូវបានលេងសើចជាមួយទេតើអ្នកមិនខ្លាចថាគាត់បានធ្វើឲ្យមនុស្សជាច្រើនអាក់អន់ចិត្តទេកាលខ្ញុំជាអ្នកសុំទានធ្វើឲ្យមនុស្សជាច្រើនអាក់អន់ចិត្តពិភពលោកនេះត្រូវបានឈ្នះដោយមនុស្សដែលធ្វើបាបប៉ុន្តែ AD ខុសពីខ្ញុំបានសម្លាប់មនុស្សដើម្បីបង្កើតអំណាចគាត់សម្លាប់ដើម្បីកំណត់ច្បាប់នៅពេលដែលច្បាប់ត្រូវបានកំណត់យើងនឹងមិនចាំបាច់សម្លាប់ច្រើនទេម៉ារីតាបរោះរដប់ដូចខ្ញុំចិញ្ចឹមកូនប្រុសដ៏អស្ចារ្យបែបនេះដោយរបៀបណាគាត់ដើរតាមខ្ញុំLB ស្រុកទាំង5បានរកឃើញដីឡូតលាក់កំបាំងចំនួន 90,000 ហិកតាចាប់តាំងពីខ្ញុំបានឡើងគ្រងរាជ្យនេះគឺជាភាពជោគជ័យដ៏ធំបំផុតនៃការស្ទង់មិត្តក្មេងប្រុសឆោនេះខ្ញុំពិតជាបានវិនិច្ឆ័យគាត់ខុសពីមុនមែនអ្នកមិនបានវិនិច្ឆ័យគាត់ខុសទេវាគ្រាន់តែមុនពេលដែលអ្នកមិនដែលមើលគាត់សូម្បីតែព័ត៌មានលម្អិតនេះត្រូវបានបន្ថែមអត្ថបទសំខាន់នៅតែមិនផ្លាស់ប្ដូរប៉ុន្តែកំណត់ចំណាំនៅរឹមកំពុងកើនឡើងព្រះអង្គម្ចាស់ឲ្យព្រះអង្គបានស្រកទម្ងន់ច្រើនណាស់ខាធីខ្ញុំមានដំណឹងល្អការស្ទង់មិត្តដីធ្លីវិបុលភាពភាគខាងត្បូងគឺជាជោគជ័យទាំងស្រុងដែលយើងបានរកឃើញអចលនទ្រព្យដែលលាក់កំបាំងជាង 40,000 ហិកតានិងជិត 10,000 ហិកតាពន្ធលាក់កំបាំងចំណូលពន្ធនៅឆ្នាំក្រោយនឹងកើនឡើងយ៉ាងហោចណាស់ 30% ពិតជាយ៉ាងណាចំពោះបន្ទុកលើប្រជាជនខ្ញុំបានពិភាក្សាវាជាមួយព្រះបិតាហើយពាក់កណ្ដាលនៃពន្ធបន្ថែមទៅរតនាគារពាក់កណ្ដាលទៀតនឹងសម្រាប់ទុកអ្នកក្រីក្រក្រុមគ្រួសារនៃកាត់ប្រកិច្ចការងារព្រះបិតាបានយល់ព្រមឧត្តមគតរបស់អ្នកបានធ្វើវាហើយមិនទាន់បានធ្វើនៅឡើយទេបន្ទាប់ខ្ញុំនឹងសាងសង់សាលារៀននៅខេត្តភាគខាងត្បូងដូច្នេះកុមារក្រីក្រអាចរៀនអាននិងសរសេរបានក្នុងជីវិតរបស់ខ្ញុំទាំងអស់ពរជ័យដ៏អស្ចារ្យបំផុតរបស់ខ្ញុំគឺការរៀបការជាមួយព្រះអង្គម្ចាស់ខ្ញុំជាមនុស្សមានសំណាងដែលបានរៀបការជាមួយអ្នកនៅពេលដែលរឿងនេះត្រូវបានដោះស្រាយយើងនឹងទៅកាន់ពិភពសម័យទំនើបដើម្បីឲ្យអ្នកជាសះស្បើយឲ្យបានត្រឹមត្រូវលោកវៃបាននិយាយថាជំនាញវិទ្យាសាស្ត្រនៅទីនោះអាចធ្វើឲ្យអ្នករស់បានដល់អាយុ100ឆ្នាំមិនអីទេខ្ញុំនឹងរងចាំថ្ងៃនោះកាលពី1ឆ្នាំមុនខ្ញុំនៅតែព្រួយបារម្ភអំពីការលាលែងពីតំណែងតើអ្នកណានឹងគិតថាឥឡូវនេះខ្ញុំមានព្រះអង្គម្ចាស់2អង្គគ្រូនៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ក្ត្រី2អង្គនិងព្រះអង្គម្ចាស់វ័យក្មេង1អង្គលោកម្ចាស់អ្នកពិតជាគួរតែរកកន្លែងធំជាងនេះអ្នកណាដឹងថាអ្នកណានឹងបង្ហាញខ្លួនលើកក្រោយមិនថាអ្នកណាមកទេអ្នកត្រូវតែគោរពច្បាប់អ្វីខ្លះដំបងសូត្របទចម្រៀងរាជវង្សនៅមាត់ទ្វារហាមឆ្លោះគ្នានៅមុខបន្ទប់ខ្ញុំ3កុំប៉ះរបស់របររបស់ព្រះមេដាជាពិសេសមីក្រូវេវខ្ញុំដឹងថាអ្នកជាអ្នករឿងមីក្រូវេវគឺជាឧបទ្ទវហេតុមួយខ្ញុំមិនដឹងថាអ្នកមិនអាចដាក់ស៊ុតបានទេកន្លែងនេះជាអ្វីហើយអ្នកជានរណាព្រះអង្គម្ចាស់នៃចក្រភពអាវខ្មៅមួយនិងដាវចិញ្ចៀនមួយខ្សែត្បូងគុជដ៏រីករាយនៅអាយុរបស់អ្នកជាមួយនឹងសម្លៀកបំពាក់នេះអ្នកត្រូវតែជាព្រះអង្គម្ចាស់ជូលៀនវេនេះមិនមែនជាទីក្រុងអាល់បៀនហើយក៏មិនមែននៅកន្លែងណាដែរអ្នកដឹងទេថាខ្ញុំជាសាម៉ូអែលវ៉ៃនេះជាផ្ទះរបស់ខ្ញុំតើអ្នកឈ្មោះអ្វីខ្ញុំជាព្រះអង្គម្ចាស់នៃចក្រភពជូលៀនវេសកូនប្រុសរបស់សូហ្វីយ៉ាវេសក្មួយប្រុសរបស់អាធួវេសបុត្រច្បងរបស់អធិរាជអូគូស្តូខាងលិចអ្នកមើលទៅមានអាយុត្រឹមតែ16ឬ17ឆ្នាំប៉ុណ្ណោះដែលមានន័យថារឿងអាស្រូវអាបធ្មប់មិនទាន់កើតឡើងនៅឡើយទេស្ងប់ស្ងាត់ល្អ
ตาเนี่ยจีมนุษย์แบบนาเอาประกอบนี่มันแมนจีตึกได้ระบอบจับพบเตวีมันแมนเตสมัยกาลนี้เตอบ้านบ่มใบเจงปีสมัยการะบอบเนี่ยจีงปีปอนมวยรอยชนำประสันบ่าวไว้แต่เนี่ยนิยายจีกาปิดโลกมาจากขยมจ้องเงยบันทายเตียดขมิ้นนี้สงบสงัดจีงชาเลเตอเตียดเปรมีดาเนี่ยมันจำใบนิยายแบบหนุเตเรซาพิบสงบสงัดขนมเปมินกับหยับเอาพลิมวิมันงี้สรัวสำหรับเปรองกุมจ่าเตส้มอังกอยนี่คือจีเปรองกุมจ่าชาเลอีเดนระบอบอัลเบียนในสมัยกาลิจินุสไฮนุคือเปรองกุมจ่าเอ็ดเวิร์ดปลายในริจินาจ่าริจินุสถ้าในขบายเจืองระบอบเนี่ยนุเตอร์บานเกย์ไฮทามาซินโบมทูลีโรบอทวิมันแมนจีซัดจำไหลเตจับตั้งปีเนี่ยดังทาขยมจีโนนาโลกมาจ้ะเนี่ยก็เตอร์แต่ดังเรื่องแต่ขยมมันดังได้ขยมกรอนแต่โจเจ็ดปุกเกเนี่ยแต่งออกนี่คือจีมนุษย์ได้รงตกเวทเนียดอกโคเคยขนมประวัติศาสตร์มนเป้เนี่ยหมกตีนี้ตาวิจิชนำนาชนำตีมวยในสมัยอธิริพระเจ้าอธิริกำปงรีบจอมสำหรับพิธีหลังพนมขนมประวันตกในตีกรงอัลเบียนขนมเนียมจีริจินุสชนำตีมวยในสมัยอธิรินุคือชนำมวยรอยดับมนคริสกรายเจ็ดมาไปชนำมนกาสเกนอัพทมบวิลูนเปกไฮสเตอร์แต่เลือนเปกขนมกาจือกอดเหมือนตอนบ้านประชมกหนึ่งเรื่องอาเซอร์อัพทมบในหลายเตแต่มีในทากอดอาจีเวียงปีวินนี้ระบอกกอดบานฉับโลกมาจ้าตาเรื่องอาเซอร์อัพทมบเจียไว้ตาเนี่ยจ้องดังปีอนาคตระบอกเนี่ยเตแต่ซาขยมในตีนี้ขยมกูแต่ดังเนี่ยจีเปรองกุมจ้าอรยะเปจิงซันสับชนำปนใต้มันได้อธิริสมใบแต่หมุยทั้งไงหมกดอไฮกาสไวโรกาวินิชัยวิสนาชกอุดอ่างเนี่ยเตอร์บ้านเจมรีเวอร์บังการหลังนึ่งเนี่ยเซ็งติดสำหรับการเจ็บประมาทเปเจ้าอธิริดอยอำเภออับทมุกเนี่ยเตอร์บ้านบังคอมอ่อยบาบอลนึ่งสำหรับเจมรีเวอร์เนี่ยบ้านรถติดคลุนบนโต๊ะปีกาบาราเจระบอเนี่ยให้บ้านจ้องสำหรับคลุนเปมีดาระบอเนี่ยมาจากเตยโซฟียาก็บ้านจ้องสำหรับคลุนจิมวยประปนระบอเนี่ยได้คนโปรระบอเนี่ยสเตอร์แต่ขมิ้นโนนามันเนี่ยรูเรียนมินจิวเตเอาไว้แต่เนี่ยบ้านนิเยโลกตาเนี่ยมินพุสตังเตขนมเนียมจีเปรองกุมจ้าริติเยตตาขยมอาจบาบาวดอยระเบียบนาปีปรุเนเปนุเปรบดาระบอเนี่ยคือจีอัธิริให้เปรบดาระบอเนี่ยคือจีอัธิริติปีนี่เจียไว้ได้ประวัติศาสตร์บ้านก็ตราตกเนี่ยประให้จีมันโยลวิพลิมเตปนใต้เนี่ยเตอร์แต่จองจำชมูอย่างนี้เจมริเวโรซิโมนวิกชาลกรงเฮนรีซาลปนใต้เนเปอนาคตผู้เก่แต่งออกนี่หนึ่งรุ่นเนี่ยโจเตอขนมเรื่องอาเซอร์อัพทมกจับตั้งปีเนี่ยบ้านปรับขนมเรื่องแต่งออกนี่หมกโลกขนมสมัติทาวิมันแมนสำหรับขนมขนมกาองกุยรงจำสลับหนุเตเปรองกุมจ้านี้วิปัจจิมีนเอาไว้เสียงเตียดเนี่ยบ้านหมกดอเปเวลีดอลออดจ่อเนี่ยเติบแต่มีอายุดอกปรามปีชนะเมลนี่สบายเจืองอัพทมกเนอแต่มีระยะเปเจ็ดมาไปชนะตีเปรมีดาระบอเนี่ยคือโลกสไลสุพีเวตาเนอแต่จิมฮักสเตเตเปรบดาระบอเนี่ยมันต้นจับดำสังสัยเตเนอแต่มีเปเวลีสำหรับเอาไว้กรุ๊ปอย่างส้มนายนอมขยมพองโลกครูก็ตัวยกวิธีนุเลือนเปกเนเปนุขยมสเตอร์แต่รู้เรือเตระบอลโลกมาจ้าเจ้าจีเปรองกุมจ้าอรยะเปจิงซ้ำซับชนำมันแมนกรอนแต่อมปีสำนางเตจีดำบงตุนเต้นจำเรื่องอาเซอร์อัพทมบเตียงมูบรรทบปีเนี่ยตลอดมาวิ่งเนี่ยนาคลาแต่เนี่ยไอปลาหนึ่งเนี่ยนาได้เตอร์ปรองประหยัดเนี่ยเตอร์แต่ฉบับล้ออมปีเรื่องนูเจมริเวอร์คือจิกากลุ่มเรียมกลุ่มไฮน์ปนใต้ไซมอนวิลเลียมชาเลเกรนหนึ่งเฮนรี่ซาวเตอร์แต่สเตอร์เนขนงราดาระบอเนี่ยขยมบานยกวิเจนจีเลิกตีปีไฮได้จีเรื่องสำคัญบ่มพอดคือดำเบย์แต่ซามนุษย์มันเนี่ยเอาเนรัวเนี่ยนะผู้อาทัวเวระบอเนี่ยตามีนเอาไว้การล้างจมปูขนงประวัติศาสตร์อาทัวเวสเศร้าที่บังกดโดยซาจงเงินในชนำตีปรามในริกาอธิริเปกอดสลับดำในระบบเปรมีดาเนี่ยในขนมวิมีนจับดามรมกูรมเกอนังตู้นิติระบบเนี่ยจีเปรบตาเปรมีดาสมัยเก่าบัดบังกาคอมโตรดอเรื่องมอมพอดระบบกลุ่นกาคลายจีโลกมาจ้าปูเนอแต่ไอเตอร์บานสังกรูน้อมกดหมอกกันปีพบสมัยตุ่มเนิบยื่งนังซาลบองวีโลกมาจ้าประสันบาทนำเป็ดตุ่มเนิบอาจุยสังกูปูขยมบานขยมนังตลอดตะเวงให้น้อมกดหมอกเลยนี่จำบันเต็กเนี่ยเติบแต่หมอกดาวตีนี่กึดปีสถานเพียบตำใบเบญจราธนามปีปอนชนำกรอยหมอกคือจืนลื่นจิงนี่แต่ตีดปนใต้วิมันแมนจีมันอากุมเตการกเคยตอนเปเวลียนังกาบชีบาตอนเปเวลียคือจิกได้สังคมแต่หมวยกดขยมโยเนเป้เนี่ยตลอดหมอกวิงมุนพิธีหลังพนมกมเทอร์ไว้กลายประปอนนุจิฉบับสกรรมเพียบดำบงระบาดเนี่ยบรรทบปีพิธีนี้เนี่ยนังสไวโรกสกเดย์สลับกันแต่คลางหลังเนี่ยจุดนี้ทางเอาที่มีนังประมกดงนี้ในจุ่มวันกอดเนี่ยเตอร์ทัวเรื่องปีอย่างดำบงลอยเตอร์เนอเอาช่างปีเนี่ยเลงเอากิมีก้มเอาปูเกมีนเอากาโจเตอร์จิตวิมีนขังการเอาซอที่ปีบังฮันกาบรุ่ยบารอมันแทนที่จมปูสกพิบระบาดอธิริจินีโกรุปเนี่ยเอาบานหยักหยอบนังรีกาอัมปีเกตการอจีหยักหยอบขยมดังฉบับทาเปรียบตาขยมแตงแต่มีนกาสังใส่ได้เพราะเส้นบานเนี่ยมันเตอร์โรกอดกดกึศทานเนี่ยกำปุงแหละไว้มวยปนใต้เพราะเส้นบานเนี่ยทัวกอดนังกึศทานเนี่ยจีโกนโปรลอเอาก้นเนี่ยก็เตอร์เตะตรงเตอร์ชมัมจ่าได้อติตบรอระบบปูอาทูระบบเนี่ยโจจองจำเรื่องนู้จับปีเป็นนิเตอร์จีมุ้ยกองตบในขังเนี่ยนังขมิ้นเอาไว้เตอร์คลายเตะปีอย่างนี้ไอ้มันฉบับล้อปนใต้วิมินประโยชน์เนี่ยมันกำปุงชี้ยิ้มบาบอดเตะเนี่ยกรอนแต่เตอร์ประกอบทานเนเป้ได้ไว้ดมนาคาเตอร์พิขังตะบงโนนามันเนี่ยนังตกจัดเนี่ยทั้งไงนี้จุกนี่เนี่ยแต่งออกนี่วิจิสำนางดอกอจาระบบขยมนังระบบเปรมีดาขยมผ่องได้กรมออกกุนยังเอเลนี่ร่มจำระหดดอนเนี่ยเปิดจิรุยพดปีเรื่องอาเซอร์อัพทมุกให้ช่วยสังครูแต่งโลกสไลสุพีเวนังอาทัวเวเนี่ยไอออกกุนยังเนเปนุ
ពូតាអ្នកក៏ជាព្រះអង្គម្ចាស់ដែរឬព្រះអង្គម្ចាស់មែនហើយតើអ្នកត្រូវទន្ទិញចាំបទចម្រៀងរាជវង្សដែរទេព្រះបតាខ្ញុំនិយាយថាអ្នកចំណូលថ្មីទាំងអស់ត្រូវតែហេនរីនោះជាច្បាប់ល្អតើបទចម្រៀងរាជវង្សជាអ្វីវាមិនមែនជាលេខចាំបាច់ទេវាជាច្បាប់មួយដែលត្រូវសម្រាប់ខ្លះជាមុនសិនបន្ទាប់ពីអាហារពេលល្ងាចខ្ញុំនឹងដើរលេងជាមួយអ្នកព័ត៌មានលម្អិតនៃរឿងអាស្រូវវេទមន្តលោកមានរឿងមួយទៀតដែលខ្ញុំចង់បញ្ជាក់ទៅមុខទៀតអ្នកបាននិយាយពីមុនថាខ្ញុំបានចង់សម្លាប់ខ្លួនបន្ទាប់ពីខ្ញុំចាញ់ហើយចុះព្រះមាតាខ្ញុំវិញបន្ទាប់ពីអ្វីដែលបានកើតឡើងចំពោះខ្ញុំតើនាងមានសុវត្ថិភាពទេបន្ទាប់ពីហេតុការណ៍វេទមន្តព្រះចៅអធិរាជបានបញ្ជូនមនុស្សទៅកាន់បន្ទប់គ្រឿងទេសដើម្បីយកត្រារបស់ម្ចាស់ក្ត្រីមកវិញម្ចាស់ក្ត្រីសូហ្វីយ៉ាបានចង់សម្លាប់ខ្លួននៅយប់នោះតើនាងនៅម្នាក់ឯងនៅទីបញ្ចប់ទេប្រវត្តិសាស្ត្រគ្រាន់តែកត់ត្រាលទ្ធផលប៉ុណ្ណោះវាមិននិយាយថានាងមាននរណាម្នាក់នៅក្បែរនាងទេនៅពេលនោះព្រះមាតារបស់ខ្ញុំមានចរិតស្លូតបូតនាងតែងតែខ្លាចបាត់បង់សេចក្តីថ្លៃថ្នូររបស់នាងនៅទីសាធារណៈប្រសិនបើវាពិតជាមកដល់ចំណុចនោះមែននាងពិតជាមិនយំឬស្រែកទេនាងក៏មិនប្រកែកដែរនាងគ្រាន់តែតម្រង់សម្លៀកបំពាក់របស់នាងមិនអនុញ្ញាតឲ្យនរណាម្នាក់ឃើញនាងក្នុងស្ថានភាពរឹងមាំនោះទេអ្នកយល់ពីព្រះមាតារបស់អ្នកយ៉ាងច្បាស់វាមិនមែនគ្រាន់តែជាការយល់ដឹងនោះទេខ្ញុំទើបតែដឹងនាងបានចំណាយពេលពេញមួយជីវិតរបស់នាងការពារសេចក្តីថ្លៃថ្នូររបស់ខ្ញុំលោកម្ចាស់ប្រសិនបើនេះពិតជាអនាគតមែនបន្ទាប់មកអ្វីដែលខ្ញុំត្រូវផ្លាស់ប្ដូរមិនមែនគ្រាន់តែជាវាសនារបស់ខ្ញុំតនោះទេអ្នកចង់ជួយសង្គ្រោះម្ចាស់ក្ត្រីសូហ្វីយ៉ាមិនមែនជួយសង្គ្រោះម្ចាស់ក្ត្រីទេខ្ញុំចង់ជួយសង្គ្រោះព្រះមាតារបស់ខ្ញុំកុំសោកសៅអីបងប្រុសធំយាយខ្ញុំថាបើកូនដឹងរឿងអាក្រក់ជាមុនអ្នកអាចការពារប្រឆាំងនឹងមនុស្សអាក្រក់បានទាន់ពេលវេលាសូមអរគុណឯកឧត្តមជូលៀនជាមួយនឹងជំហាននីមួយៗដែលអ្នកដើរចាប់ពីពេលនេះទៅអ្នកត្រូវតែចងចាំពាក្យទាំងនេះអ្នកមិនគ្រាន់តែជួយសង្គ្រោះខ្លួនឯងទេប៉ុន្តែក៏ព្រះមាតារបស់អ្នកដែរខ្ញុំនឹងចងចាំរឿងនោះជូលីយ៉ាមកមើលនេះគេហៅថាទូរស័ព្ទដៃវាអាចផ្ញើសារជាសំឡេងរបស់អ្នកទៅឆ្ងាយហើយអនុញ្ញាតឲ្យអ្នកមើលឃើញមនុស្សពីចម្ងាយដូច្នេះនេះពិតជាមិនមែនជាវត្ថុបុរាណវេទមន្តទេវាមិនមែនជាវេទមន្តទេវាជាបច្ចេកវិទ្យាមកញ៉ាំវាទៅវាហៅថាផ្លែស្រកានាគនៅក្នុងសម័យកាលរបស់អ្នកវាមិនទាន់ទៅដល់វាទំនាបកណ្ដាលនៅឡើយទេវាផ្អែមណាស់លោកពូតើអ្នកជាព្រះអង្គម្ចាស់ដែរឬខ្ញុំក៏ជាព្រះអង្គម្ចាស់ដែរបន្ទាប់មកអ្នកទើបតែមកទីនេះព្រះបតាខ្ញុំនិយាយបរិះថ្មីត្រូវសូត្រចម្រៀងរាជវង្សតើបទចម្រៀងរាជវង្សសាងនឹង Western សូវជាអ្វីចៅខាងកើតបានបំបាច់ទៅជានីតិក្រដៅរដ្ឋសង្គ្រាមរដូវស្លឹកឈើជ្រុះឈិនបង្រួបបង្រួមបន្ទាប់មកភាគខាងលិចគ្រប់គ្រងក្របីវៃជូនិងវោបន្ទាប់មកឈូជីនបានដើរតាមបន្ទាប់ពីឈិនមកដល់ភាគខាងលិចមានរាជវង្សច្រើនណាស់បន្ទាប់ពីលោកខាងលិចលោកម្ចាស់ចាក់ភពរបស់ខ្ញុំក៏ដួលរំដែររាជវង្សនីមួយនឹងកន្លងផុតទៅនៅទីបំផុតចាក់ភពក៏មិនមានករណីលើកលែងដែរនៅឆ្នាំ87មុនគ្រិស្តសករាជព្រះចៅអធិរាជអូគូស្តូវេសបានសោយទីវង្គតក្នុងព្រះជន្ម70ព្រះវស្សាគាត់បានគ្រប់គ្រងប្រទេសអស់រយៈពេល54ឆ្នាំចាក់ភពនេះមិនមានដោយឥតប្រយោជន៍ទេប្រព័ន្ធដែនដីរបស់ខ្លួននិងស្មារតីអស់រយៈពេលជាង2000ឆ្នាំមានឥទ្ធិពលលើមនុស្សចំនួនក្រោយៗទៀតចាប់តាំងពីយ៉ាងណាក៏ដោយវានឹងបញ្ចប់ទាំងអស់តើអ្វីដែលខ្ញុំធ្វើនៅថ្ងៃនេះសំខាន់ទេបរិះម្នាក់មិនអាចជួយសង្គ្រោះរាជវង្សបានទេប៉ុន្តែអ្នកអាចរក្សាទុកអ្វីដែលនៅពីមុខអ្នកបានអ្នកអាចជួយមនុស្សនៅជុំវិញអ្នកឲ្យរងទុក្ខតិចជាងមុនសម្រាប់អ្នកមនុស្សសំខាន់បំផុតនៅពេលនេះគឺម្ចាស់ក្ត្រីសូហ្វីយ៉ានឹងអាចដូចឆេះទី1ដឹងថារាជានុសិទ្ធនឹងដួលរំនៅទីបំផុតដែរប៉ុន្តែខ្ញុំនៅតែត្រូវជួយសង្គ្រោះខេតធីហើយតម្រៀបពួកហោរាភាគខាងត្បូងពីព្រោះនោះជាអ្វីដែលខ្ញុំអាចធ្វើបានអាល់បៀនក៏នឹងវិនិច្ឆ័យនៅថ្ងៃណាមួយដែរប៉ុន្តែប្រសិនបើយើងមិនស៊ើបអង្កេតស្ថានភាពដែលលាក់កំបាំងនោះទេប្រជាជននៅចំពោះមុខយើងនឹងបន្តបង់ពន្ធសម្រាប់រាជវង្សអភិជនឡើងចុះប៉ុន្តែនោះមិនមែនជាលេសសម្រាប់កាត់ប្រកេតរបស់យើងទេព្រះមាតាខ្ញុំនៅតែនៅទីនេះពួកខ្ញុំនៅតែនៅទីនេះវិមានអាកាសនៅតែមាននៅទីនេះខ្ញុំមិនអាចអានដោយខ្លួនឯងបានទេអ្នកមកដល់ទីនេះមុននោះជាអត្ថប្រយោជន៍របស់អ្នកកុំប្រញាប់ប្រញាល់មើលចុងបញ្ចប់នៅឡើយទេយល់ពីល្បែងរបស់អធិរាជជាមុនសិនល្បែងរបស់អធិរាជអ្នកមិនអាចគ្រាន់តែមើលអូហ្គសបានទេពីទស្សនៈរបស់ម្ចាស់ក្ត្រីអ្នកត្រូវដឹងពីរបៀបក្នុងវ័យកុមារភាពរបស់គាត់ត្រូវបានគ្រប់គ្រងដោយអ្នកដទៃរបៀបដែលគាត់បានយកអំណាចទៅក្នុងដៃរបស់គាត់យឺតមានតែការយល់ដឹងពីកន្លែងដែលភាពភ័យខ្លាចរបស់គាត់មកពីណាតើអ្នកនឹងដឹងពីរបៀបរស់រានមានជីវិតទេត្រៀមខ្លួនអ្វីដែលឃើញព្រះបតារបស់អ្នកក្នុងយុវវ័យរបស់គាត់អាចបំបែកការការពាររបស់អ្នកបានយ៉ាងងាយស្រួលអ្នកមានបទពិសោធន៍ច្រើនតែខ្ញុំមិនមានបទពិសោធន៍ដូច្នេះយុវវ័យរបស់អធិរាជក៏ពិបាកដែរលោកខ្ញុំធ្លាប់ស្គាល់តែអធិរាជជាអ្នកគ្រប់គ្រងពិភពលោកខ្ញុំមិនដឹងថាគាត់បានស៊ូទ្រាំច្រើនយ៉ាងនេះទេមនុស្សត្រូវបានបង្កើតឡើងដោយបទពិសោធន៍របស់ពួកគេអូគូស្ទូវេសកាន់តែមានសម្ពាធក្នុងវ័យកុមារភាពរបស់គាត់កាន់តែតិចទៅដែលគាត់នឹងអនុញ្ញាតឲ្យនរណាម្នាក់បង្ខំគាត់នៅពេលក្រោយរួមទាំងខ្ញុំផងដែរព្រះអង្គម្ចាស់រួមទាំងអ្នកផងដែរចុះព្រះមាតាខ្ញុំនឹងភ្នែករបស់អធិរាជវិញ
តានាងក៏នឹងក្លាយជាផ្នែកមួយនៃសាច់ញាតិគ្រួសារខាងលិចដែរឬទេប្រសិនបើថ្ងៃណាមួយព្រះចៅអធិរាជឈប់ឃើញនាងដំបងឡើយក្នុងនាមជាភរិយាដែលនៅក្បែរគាត់អស់រយៈពេលជាច្រើនឆ្នាំហើយមើលឃើញនាងតែជាផ្នែកមួយនៃគ្រួសារខាងលិចប៉ុណ្ណោះក្នុងនាមជាព្រះមាតារបស់ព្រះអង្គម្ចាស់តើអារម្មណ៍នោះត្រជាក់យ៉ាងណាចំពោះនាងដូច្នេះអ្នកត្រូវតែការពារនាងជាមុនកុំរងចាំរហូតដល់មនុស្សគ្រប់គ្នាបោះបង់ចោលនាងដើម្បីឲ្យអ្នកយំហើយព្រះមាតារបស់អ្នកខ្ញុំយល់មុនពេលអធិរាជសង្ស័យខ្ញុំត្រូវតែទុកផ្លូវឲ្យព្រះមាតាខ្ញុំចេញថ្ងៃនេះគ្មានការនិយាយអំពីមន្តអាគមទេឬអធិរាជតែម្ដងគត់តើយើងធ្វើដូចម្ដេចដើម្បីនាំអាធัวមកទីនេះដើម្បីពិនិត្យសុខភាពពូតែងតែប្រយ័ត្នប្រយែងប្រសិនបើខ្ញុំប្រាប់គាត់ថាគាត់នឹងឈឺគាត់នឹងមិនទិញវាទេគាត់នឹងសួរថាខ្ញុំឬវានៅណាដូច្នេះយើងមិនអាចនិយាយបានថាវាមានគ្រោះថ្នាក់ដល់ជីវិតនោះទេយើងត្រូវផ្ដល់ហេតុផលដែលគាត់អាចទទួលយកបានអ្វីដែលអ្នកគួរនិយាយគឺមិនមែនខ្ញុំដឹងថាអ្នកកំពុងស្លាប់ប៉ុន្តែខ្ញុំបារម្ភថាអ្នកធ្វើការហួសកម្លាំងហើយត្រូវការពិនិត្យសុខភាពពួកឯងធ្វើការហួសកម្លាំងហើយវាពិតជាធ្វើឲ្យខ្ញុំព្រួយបារម្ភណាស់ខ្ញុំបានរកឃើញវិធីមួយដើម្បីធ្វើការត្រួតពិនិត្យដែលបង្ហាញពីជំងឺដែលលាក់កំបាំងសូមមកសាកល្បងវាជាមួយខ្ញុំប្រសិនបើវាជាការជូនដំណឹងមិនពិតជូលៀននឹងទទួលយកការដាក់ទណ្ឌកម្មណាមួយនោះមិនគ្រប់គ្រាន់ទេអាធัวគឺជាសេនាប្រមុខដ៏អស្ចារ្យចំណងគ្រួសារមិនគ្រប់គ្រាន់ដើម្បីតាក់ទាញគាត់ទេអ្នកត្រូវតែប្រាប់គាត់នេះពាក់ព័ន្ធនឹងវិមានរបស់រាជយាតនិងម្ចាស់ក្ត្រីប្រសិនបើលោកពូមានសុវត្ថិភាពម្ចាស់ក្ត្រីមានសុវត្ថិភាពហើយវិមានរបស់រាជយាតមានសុវត្ថិភាពខ្ញុំមិនអនុញ្ញាតឲ្យអារម្មណ៍ផ្ទាល់ខ្លួនធ្វើឲ្យរដ្ឋប្រឈមនឹងហានិភ័យនោះទេវាគឺដោយសារតែវាតាក់ទងនឹងគ្រឹះរបស់ប្រទេសជាតិថាខ្ញុំត្រូវតែសួរអ្នកខ្សែនោះដំណើរការអ្នកស្ងប់ស្ងាត់ជាងខ្ញុំបើជាខ្ញុំវិញខ្ញុំនឹងបង្ហាញភាពភ័យស្លន់ស្លោភ្លាមខ្ញុំមិនអាចប្រញាប់ប្រញាល់បានទេបើពូមិនទិញវាអ្វីនឹងកាន់តែពិបាកទៅពេលអ្នកត្រឡប់ទៅជួបអាធัวវិញកុំនិយាយពីសៀវភៅប្រវត្តិសាស្ត្រកុំនិយាយពីមន្តអាគមហើយកុំជូនដំណឹងដល់មនុស្សច្រើនពេកគ្រាន់តែសុំឲ្យគាត់មកពិនិត្យសុខភាពសិនទៅយល់ហើយទីនេះសរទី1ឲ្យបានរឹងមាំជាមុនសិនឲ្យពូមកទីនេះសិនលោកម្ចាស់អធិរាជមិនមែនជាមនុស្សគ្មានបេះដូងទេគាត់ធ្លាប់ដាក់ចាក់ភពមុនគ្រួសារពេកហើយអ្នកត្រូវតែចងចាំរឿងនេះអូកាសវេសមិនមែនគ្រាន់តែជាព្រះបតាអាក្រក់នោះទេទ្រង់ជាអធិរាជដ៏មានអំណាចខ្លាំងពេកមានឥទ្ធិពលខ្លាំងណាស់ដែលនៅក្នុងឆ្នាំក្រោយទៀតរបស់គាត់កាន់តែហាមឃាត់នរណាម្នាក់ពីការធ្វើការសម្រេចចិត្តសម្រាប់ចាក់ភពនោះតើជូលៀនគួរធ្វើអ្វីខ្លាំងពេកនឹងមិនដំណើរការទេខ្សោយពេកក៏មិនដំណើរការដែរនោះជាបញ្ហារបស់អ្នកដែលអ្នកត្រូវតែឲ្យព្រះចៅអធិរាជឃើញអ្នកអាចគ្រប់គ្រងបានដោយមិនធ្វើឲ្យគាត់មានអារម្មណ៍ថាអ្នកមិនត្រូវការគាត់អ្នកត្រូវតែរក្សាស្ថិរភាពគ្រួសារខាងលិចប៉ុន្តែកុំធ្វើឲ្យគាត់មានអារម្មណ៍ថាពួកគេគ្រប់ដណ្ដប់លើបល្ល័ង្កនេះពិបាកជាងការធ្វើសង្គ្រាមទៅទៀតប៉ុន្តែវាត្រូវតែធ្វើនៅពេលដែលអ្នកត្រឡប់ទៅចាក់ភពវិញជំហានដំបូងរបស់អ្នកមិនមែនជាការផ្លាស់ប្ដូរអធិរាជទេវាកំពុងធ្វើឲ្យអ្នកនៅជុំវិញអ្នកមានស្ថិរភាពម្ចាស់ក្ត្រីសុភាអាធัวនិងរាជយាតនៃព្រះបតាលេស្ទីនព្រះមាតារបស់អ្នកត្រូវការសន្តិភាពផ្លូវចិត្តពូរបស់អ្នកត្រូវការសម្រាកហើយបុគ្គលិករបស់អ្នកត្រូវតែនៅស្ងៀមជំហានទី2សុំទោសចំពោះអធិរាជកុំពន្យល់ច្រើនពេកលេខដ៏ល្អឥតខ្ចោះមានអារម្មណ៍ដូចជាអន្ទាក់ខ្ញុំនឹងចងចាំថាខ្ញុំនឹងនិយាយខ្ញុំបានដើរលេងនៅខាងក្រៅទីក្រុងហើយវង្វេងផ្លូវយ៉ាងពិតប្រាកដរឿងដែលមានចំណុចខ្វះខាតស្ដាប់ទៅដូចជាមនុស្សជាងដូច្នេះអ្នកមិនគួរធ្វើឲ្យខ្លួនឯងឆ្លាតពេកទេនោះក៏អនុវត្តចំពោះអ្នកដែរលោកឥឡូវនេះខ្ញុំមានស្ថិរភាពខ្លាំងណាស់ហើយចុះយ៉ាងណាចំពោះឧបត្តិហេតុសុទ្ធមីក្រូវេវនោះជាគ្រោះថ្នាក់មួយពេលខ្ញុំសម្លឹងមើលជូលៀនខ្ញុំស្រាប់តែគិតដល់ថមមីថូម៉ាស់អេដែនឆាលអេដែនដឹងពីផ្លូវតរបស់គាត់ប៉ុន្តែថមមីនៅតែមិនធ្វើប្រសិនបើយើងអនុញ្ញាតឲ្យគាត់បន្តប្រយុទ្ធដើម្បីបល្ល័ង្កគាត់ក៏នឹងត្រូវរុញច្រានទៅរកផ្លូវតដែរដោយព្រះគុណរបស់ព្រះមហាក្សត្រឥឡូវនេះថូម៉ាស់អេដែននៅតែជាដូចថូម៉ាស់ហើយត្រូវបានពេញចិត្តយ៉ាងខ្លាំងប្រសិនបើអ្នកនាំគាត់មកសម័យទំនើបភ្លាមគាត់ប្រហែលជាមិនជឿវាទេហើយរីឆាតអ៊ីបេនប្រហែលជាមិនអនុញ្ញាតឲ្យគាត់ទៅទេកុំប្រញាប់ប្រញាល់អីទុកឲ្យលោកឆាលេសអេថុនឈរយ៉ាងរឹងមាំចុះរងចាំរហូតដល់រីឆាតឃើញដោយខ្លួនឯងគ្រោះថ្នាក់នៃការប្រយុទ្ធរបស់បងប្អូនប្រុសស្រីបន្ទាប់មកយើងនាំថមមីមកមើលអនាគតរបស់គាត់មិនអីទេប៉ុន្តែការនាំគាត់មកទីនេះមិនមែនដើម្បីធ្វើឲ្យគាត់អាម៉ាស់មុខនោះទេគឺដើម្បីឲ្យគាត់ដឹងថាប្រសិនបើគាត់នៅតែបន្តប្រយុទ្ធគាត់បំផ្លាញបងប្រុសរបស់គាត់និងខ្លួនឯងខ្ញុំចង់ជួយសង្គ្រោះកូនប្រុសទាំងពីររបស់ខ្ញុំអង្គុយលោកម្ចាស់ចាប់ពីពេលនេះទៅខ្ញុំមិនមែនជាសេហ្គាម៉ូវេសទេខ្ញុំជាអូហ្គឹសវេសតើព្រះអង្គម្ចាស់នៅណាសប្តាហ៍ថ្ងៃនេះខ្ញុំត្រូវបានណែនាំដោយបុរសឆ្លាតវៃម្នាក់ដែលបានព្រមានខ្ញុំអំពីគ្រោះមហន្តរាយនាពេលអនាគតដូច្នេះខ្ញុំឈប់នៅពេលដែលអ្នកនិយាយថាអ្នកស្លាប់ហើយប្រតិកម្មដំបូងរបស់អូហ្គឹសវេសនឹងមិនទុកចិត្តអ្នកទេគាត់នឹងសួរថាបុរសនេះជានរណាកន្លែងដែលគាត់កំពុងលាក់ខ្លួនហើយប្រសិនបើមាននរណាម្នាក់កំពុងប្រើអ្នកដើម្បីអង្រួនទីលានពេលខ្ញុំនិយាយអំពីអាណាចក្រនៃអច្ឆរិយៈព្រះមហាក្សត្រស្ទើរតែគិតថាខ្ញុំឈួតខ្សែរបស់អ្នកកាន់តែមានគ្រោះថ្នាក់កុំផ្ដោតចម្លើយទាំងអស់ក្នុងពេលតែមួយវានឹងមើលទៅដូចជាការរៀបចំមួយប្រសិនបើអ្នកធ្វើខ្ញុំបានប្រព្រឹត្តអំពើមិនសមរម្យហើយធ្វើឲ្យព្រះចៅអធិរាជព្រួយបារម្ភខ្ញុំទទួលយកការដាក់ទណ្ឌកម្មរបស់ខ្ញុំសួរថាអ្នកទៅណាមិនមែនសម្រាប់ការសុំទោសទេខ្ញុំមានអារម្មណ៍មានបញ្ហាដូច្នេះខ្ញុំបានចាក់ចេញពីព្រះបរមរាជវាំងដើម្បីសម្អាតខួរក្បាលរបស់ខ្ញុំបន្ទាប់មកខ្ញុំបានវង្វេងផ្លូវហើយមិនហ៊ានជូនដំណឹងដល់អ្នកណាម្នាក់ឡើយដូច្នេះខ្ញុំបានត្រឡប់មកវិញយឺតព្រះអង្គម្ចាស់នៃចក្រភពមិនអាចរកផ្លូវត្រឡប់មកវិញបានទេ
ទទួលយកការប្រមាថកុំប្រកែកថាត្រូវឬខុសវាជាភាពអសមត្ថភាពរបស់ខ្ញុំឬមាននរណាម្នាក់បង្រៀនអ្នកឲ្យនិយាយបែបនោះគ្មាននរណាម្នាក់បង្រៀនខ្ញុំទេប្រសិនបើខ្ញុំពិតជាមានការណែនាំពីអ្នកជំនាញខ្ញុំមិនមើលទៅគួរឲ្យអាណិតបែបនេះទេខ្សែនោះដំណើរការអ្នកល្អជាងខ្ញុំប្រសិនបើខ្ញុំត្រូវបានគេសួរបែបនោះនៅពេលនោះខ្ញុំនឹងផ្ទុះភ្លាមប៉ុន្តែអូហ្គឹសវេសនឹងមិនសួរតែម្ដងទេប្រសិនបើអូហ្គឹសវេសសួរអ្នកហេតុអ្វីបានជាអ្នកបាត់ខ្លួនក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះខ្ញុំខ្លាចខ្ញុំមិនស័ក្តិសមធ្វើជាព្រះអង្គម្ចាស់ខ្លាចធ្វើឲ្យអធិរាជខកចិត្តហើយខ្លាចធ្វើឲ្យព្រះមាតាខ្ញុំព្រួយបារម្ភខ្ញុំមិនមានបំណងបាត់ខ្លួនទេខ្ញុំគ្រាន់តែមិនដឹងពីរបៀបប្រឈមមុខនឹងវាស្ដាប់ទៅដូចជាការពិតមិនពេញលេញគឺមានសុវត្ថិភាពជាងការកុហកចងចាំរឿងនេះមានអារម្មណ៍ថាអ្នកមិនកំពុងកុហកអូហ្គឹសវេសទេអ្នកកំពុងផ្ដល់ហេតុផលឲ្យគាត់ដោះលែងអ្នកពីបញ្ហាសម្រាប់ពេលនេះខ្ញុំយល់កុំប្រញាប់ប្រញាល់បញ្ជាក់ខ្លួនឯងកុំប្រញាប់ប្រញាល់ពន្យល់ពីអនាគតគ្រាន់តែរស់រៀនមានជីវិតពីសំណួរដំបូងនៅពេលអ្នកត្រឡប់មកវិញតើអ្នករួចរាល់ហើយឬនៅយើងបានស្វែងរកផ្លូវទាំងអស់ហើយនៅតែមិនទាន់មានសញ្ញាណាមួយនៃព្រះអង្គម្ចាស់នៅឡើយទេតើបុរសពេញវ័យអាចបាត់ខ្លួនទៅក្នុងខ្យល់បានយ៉ាងដូចម្តេចយើងគ្មានប្រយោជន៍ទេសូមដាក់ទោសយើងផងអូគូស្តូវាបានឆេះអស់រយៈពេលជាច្រើនថ្ងៃមកហើយរបាយការណ៍របស់គាត់គ្មានកំហុសទេគ្មានកំហុសគឺចម្លែកគ្មានកំហុសគឺចម្លែកគ្មានកំហុសទេដែលធ្វើឲ្យវាចម្លែកមុនពេលព្រះអង្គម្ចាស់បាត់ខ្លួនតើមានអ្នកណាចូលទៅក្នុងវិមានអាកាសទេតើគាត់បានតាក់ទងអ្នកថែរក្សាគ្រួសារខាងលិចទេឆ្លើយតបទៅអូហ្គឹសព្រះមហាក្សត្រទ្រង់គង់នៅព្រះបរមរាជវាំងជានិច្ចការពិនិត្យឯកសារគ្មានអ្វីចម្លែកទេគ្មានអ្វីមិនធម្មតាទេគឺជាភាពមិនប្រក្រតីដ៏ធំបំផុតចេញដីកាកោះហៅឲ្យនរណាម្នាក់ស៊ើបអង្កេតដោយសម្ងាត់អំពីវិមានអាកាសទំនាក់ទំនងថ្មីមិនធ្វើឲ្យម្ចាស់ក្ត្រីភ្ញាក់ផ្អើលទេបាទអូគូស្តូតើឯកឧត្តមបានទៅណាពិតប្រាកដព្រះអង្គម្ចាស់ទៅប្រសិនបើអូហ្គឹសស្ដីបន្ទោសយើងបុគ្គលិកវិមានអាកាសនឹងមិនរត់គេចខ្លួនទេខ្ញុំបានឮថាអូគូស្ទូសង្ស័យរួចហើយអំពីព្រះអង្គម្ចាស់របស់ព្រះអង្គនៅតែគេចផុតពីការដាក់ទណ្ឌកម្មអ្វីដែលសម្ដេចអាចធ្វើនៅពេលដែលអធិរាជមានការសង្ស័យតើវាសំខាន់ទេប្រសិនបើគាត់មានទោសតាមក្រឹតខ្ញុំកំពុងស៊ើបអង្កេតព្រឹត្តិការណ៍ជុំវិញការបាត់ខ្លួនរបស់ព្រះអង្គម្ចាស់និងសកម្មភាពនៅក្នុងវិមានរបស់រាជទាយាទអ្នកណាដែលហ៊ានលាក់បាំងអ្វីមួយនឹងមានទោសពីបទបោកប្រាស់អធិរាជវាគ្រាន់តែជាថ្ងៃដំបូងដែលគាត់បានត្រឡប់មកវិញហើយគាត់ជាប់អន្ទាក់នេះរួចហើយល្បែងរបស់រាជវង្សខាងលិចពិបាកជាងអាល់បៀនរាជានុសិទ្ធទៅទៀតព្រះមហាក្សត្រីយានីយាងសួរសុខទុក្ខព្រះមហាក្សត្រីយានីបញ្ជូនគាត់មកខ្ញុំមើលថាព្រះអង្គម្ចាស់បាត់ខ្លួនខ្ញុំនៅទីនេះដើម្បីពិនិត្យមើលអ្នកអាធัวអ្នកមិនស្រួលខ្លួនហេតុអ្វីបានជាអ្នកមកព្រះអង្គម្ចាស់នឹកខ្ញុំណាស់តើខ្ញុំអាចអង្គុយមើលដោយរបៀបណាអូគូស្តូបានបញ្ជូនបរិសុទ្ធទៅទូទាំងទីក្រុងអាល់បៀននៅតែមិនទាន់មានដំណឹងណាមួយពីបន្ទប់រាជវង្សនៅថ្ងៃនេះនៅឡើយទេពួកគេនិយាយថាជូលៀនប្រហែលជាបានរត់គេចខ្លួនដោយភ័យខ្លាចអាធัวតើជូលៀនបានប្រព្រឹត្តបទឧក្រិដ្ឋអ្វីព្រះនាងម្ចាស់ក្ត្រីរបស់ខ្ញុំកំពុងតែមានការសង្ស័យបើព្រះអង្គម្ចាស់ត្រឡប់មកវិញកុំឲ្យទ្រង់ប៉ះទង្គិចជាមួយអូគូស្តូអីខ្ញុំដឹងប៉ុន្តែតើជូលៀននៅឯណាជូលីយ៉ែតព្រះមាតាពូអាធัวជូលៀនត្រឡប់មកវិញហើយកូនតើអ្នកនៅណាតើអ្នកដឹងទេថាខ្ញុំបារម្ភប៉ុណ្ណាព្រះមាតាខ្ញុំសុំទោសខ្ញុំគ្រាន់តែរីករាយដែលអ្នកត្រឡប់មកវិញព្រះមាតាមិនថាមានអ្វីកើតឡើងទេកុំទ្រាំវាតែម្នាក់ឯងប្រសិនបើនរណាម្នាក់ព្យាយាមយកត្រារបស់អ្នកឬធ្វើឲ្យអ្នកអន់ក្បាលចុះអ្នកត្រូវតែរងចាំខ្ញុំជូលៀនតើអ្នកកំពុងនិយាយអំពីអ្វីព្រះមាតាខ្ញុំបានទៅកន្លែងឆ្ងាយណាស់ដែលខ្ញុំបានឃើញអនាគតរបស់យើងព្រះមហាក្សត្រីយានីតើព្រះអង្គចង់មានន័យយ៉ាងណាចំពោះអ្វីដែលខ្ញុំហ៊ាននឹងនិយាយអ្នកទាំងពីរត្រូវតែជឿខ្ញុំព្រះមាតាសូមមើលក្រដាសនិងទឹកថ្នាំនេះពិតជាមិនមែនមកពីចាប់ភពទេស្អាតហើយរលោងណាស់សូម្បីតែសូត្រដ៏ល្អបំផុតរបស់ព្រះរាជវាំងក៏មិនអាចប្រៀបធៀបបានដែរព្រះមហាក្សត្រឲ្យតើរឿងនេះមកពីណាវាត្រូវបានគេហៅថាពិភពលោកសម័យទំនើបជាង2100ឆ្នាំពីចាប់ភពខ្ញុំបានជួបលោកវៃនៅទីនោះហើយបានអានសៀវភៅប្រវត្តិសាស្ត្រនាពេលអនាគតជូលីយ៉ាតើអ្នកបានឃើញអ្វីសៀវភៅប្រវត្តិសាស្ត្រនិយាយពូបានស្លាប់ដោយសារជំងឺនៅឆ្នាំទី5នៃរជ្ជកាលអធិរាជពេលពូបាត់ខ្លួនម្ដងអ្នករក្សាគ្រួសារខាងលិចនឹងខ្ចាត់ខ្ចាយស្ថានភាពរបស់ព្រះមាតានៅក្នុងព្រះបរមរាជវាំងនឹងកាន់តែពិបាក
ក្រោយមកនៅក្នុងវ័យចំណាស់របស់គាត់អ្នកជំនាញខាងគីមីវិទ្យា James River ដែលទុកចិត្តលើ Athiri Simon Wickham និងអ្នកផ្សេងទៀតបានប្រើមន្តអាគមក្នុងការបង្កើតវិមានអាកាសខ្ញុំត្រូវបង្ខំចិត្តបង្កើតកងទ័ពខ្ញុំចង់សម្លាប់ខ្លួនបន្ទាប់ពីចាញ់អ្នកចង់សម្លាប់ខ្លួននៅក្នុងបន្ទប់ដាក់គ្រឿងទេសនៅថ្ងៃដដែលតើមានការបំភ្លើសណាមួយនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ទេខ្ញុំចង់ឲ្យវានៅរស់ដូច្នេះនេះជារបៀបដែលវាទាំងអស់បញ្ចប់ព្រះមេដាការខ្ញុំនៅក្នុងពិភពសម័យទំនើបរឿងដែលខ្ញុំខ្លាចជាបំផុតមិនមែនជាការបរាជ័យរបស់ខ្ញុំទេឬការស្លាប់របស់ខ្ញុំផ្ទាល់វាជាការឬថាអ្នកនៅម្នាក់ឯងនៅក្នុងបន្ទប់គ្រឿងទេសគ្មានអ្នកណាម្នាក់សរសេរពាក្យចុងក្រោយរបស់អ្នកទេខ្ញុំមិនអាចឲ្យអ្នកឈានដល់ចំណុចនោះទេខ្ញុំមិនអាចអនុញ្ញាតឲ្យអ្នកដែលរស់នៅក្នុងជីវិតដ៏ទន់ភ្លន់បែបនេះបានទេត្រូវបានកប់ដោយភាពស្ងៀមស្ងាត់របស់អ្នកដទៃនៅមានពេលទៀតរឿងអាស្រូវអាបធ្មប់នៅតែឆ្ងាយនៅឡើយលោក James River មិនទាន់ទទួលបានអំណាចនៅឡើយទេហើយពូនៅតែនៅទីនេះដរាបណាពូនៅរស់ដរាបណាព្រះមាតាមានមនុស្សនៅក្បែរខ្លួនយើងនឹងគ្មានទីពឹងនឹងឯកាខ្ញុំស្គាល់រាងកាយរបស់ខ្ញុំវាគ្រាន់តែជារបួសចាស់ដែលកំពុងកើតឡើងខ្ញុំសុខសប្បាយទេលោកពូគ្មានអ្វីអាចកើតឡើងចំពោះអ្នកបានទេប្រសិនបើមានអ្វីមួយកើតឡើងចំពោះអ្នកព្រះមាតានិងខ្ញុំពិតជាគ្មានអ្នកណាពឹងពាក់បានឡើយហើយចុះយ៉ាងណាចំពោះអធិរាជខ្ញុំនឹងទៅសុំទោសឥឡូវនេះខ្ញុំនឹងនិយាយថាខ្ញុំបានវង្វេងនៅខាងក្រៅទីក្រុងអធិរាជមានការសង្ស័យប្រសិនបើគាត់ដឹងពីការជួបគ្នានេះគាត់នឹងគ្រាន់តែហត់នឿយប៉ុណ្ណោះព្រះអង្គមានប្រាជ្ញាណាស់សម្ដេចពុកក្នុងរយៈពេល7ថ្ងៃខ្ញុំនឹងនាំអ្នកទៅកាន់ពិភពទំនើបជាមួយនឹងការព្យាបាលព្រះអង្គម្ចាស់ស្នើសុំការជួបជាមួយដូច្នេះទីបំផុតគាត់បានត្រឡប់មកវិញបញ្ជូនគាត់ចូលខ្ញុំសូមគោរពដល់ព្រះចៅអធិរាជខ្ញុំបានធ្វើឲ្យអធិរាជនិងម្ចាស់ក្ត្រីព្រួយបារម្ភខ្ញុំសូមនឹងស្លាប់1000ដងតើអ្នកបានទៅណាហើយខ្ញុំកំពុងពិនិត្យមើលវិមាននៅវិមានអែលខ្ញុំបានឃើញពន្ធមិនស្មើគ្នានៅក្នុងខេត្តអាល់បៀនខ្ញុំមានអារម្មណ៍មិនស្រួលដូច្នេះខ្ញុំបានចាកចេញពីទីក្រុងដើម្បីសម្អាតចិត្តរបស់ខ្ញុំបានដើរឆ្ងាយពេកហើយវង្វេងផ្លូវខ្ញុំទើបតែរកឃើញផ្លូវរបស់ខ្ញុំមានបញ្ហាខ្លាំងណាស់ក្នុងនាមជាព្រះអង្គម្ចាស់តើអ្វីអាចធ្វើឲ្យអ្នកមានបញ្ហាខ្ញុំឃើញប្រជាជនរងទុក្ខវេទនាប៉ុន្តែមិនដឹងពីរបៀបដោះស្រាយវាទេខ្ញុំគ្មានសមត្ថភាពអ្នកឆាប់ទទួលស្គាល់កំហុសព្រោះខ្ញុំជាអ្នកខុសខ្ញុំគិតថាអ្នកគ្រាន់តែខ្លាចខ្ញុំជាព្រះអង្គម្ចាស់នៃព្រះចៅអធិរាជខ្ញុំគ្មានអ្វីត្រូវខ្លាចទេខ្ញុំគ្រាន់តែខ្លាចបរាជ័យហើយធ្វើឲ្យអ្នកខកចិត្តចាប់តាំងពីអ្នកត្រឡប់មកវិញសូមបន្តត្រួតពិនិត្យរដ្ឋចំពោះពន្ធនៅក្នុងខេត្តអាល់បៀនព្រាងសំណើមួយដែលបង្ហាញមកខ្ញុំនៅថ្ងៃស្អែកបាទព្រះមហាក្សត្រជូលីបាទព្រះបតាកុំវង្វេងម្ដងទៀតហើយធ្វើឲ្យខ្ញុំនិងព្រះមាតារបស់អ្នកព្រួយបារម្ភខ្ញុំនឹងចងចាំរឿងនោះទុកព្រះករុណាជាម្ចាស់ជីវិតលើត្បូងពិតជាព្រួយបារម្ភណាស់ខ្ញុំស្គាល់អធិរាជមិនទាន់ជាអធិរាជចាស់នៅក្នុងសៀវភៅប្រវត្តិសាស្ត្រនៅឡើយទេនៅមានឱកាសរវល់វង្វេងនៅខាងក្រៅទីក្រុងនរណាម្នាក់ព្រះករុណាតាមដានទីតាំងរបស់ព្រះអង្គម្ចាស់ដោយសម្ងាត់ក្នុងរយៈពេល2ថ្ងៃកន្លងមកនេះច្រកទ្វារនិងផ្លូវថ្នល់ក្នុងទីក្រុងសួរបុគ្គលិកវិមានអាកាសម្ដងមួយហើយហេតុអ្វីបានជាអាធัวមកព្រះរាជវាំងថ្ងៃនេះស្វែងយល់រឿងនោះផងលោកអើយតើយើងគួរជូនដំណឹងដល់ព្រះមហាក្សត្រីយានីដែរឬទេខ្ញុំបាននិយាយដោយសម្ងាត់ថាបាទលោកម្ចាស់អូគូស្តូសយើងនឹងស៊ើបអង្កេតគាត់ប្រកាសជានឹងពូទាមទារកិច្ចព្រមព្រៀងរបស់អ្នកសម្រាប់ពេលនេះសូមមកព្រះបរមរាជវាំងតិចជាងមុនខ្ញុំនឹងនាំអ្នកទៅក្នុងរយៈពេល7ថ្ងៃប្រសិនបើខ្ញុំបាត់ខ្លួនភ្លាមអធិរាជនឹងសង្ស័យអ្វីមួយដូច្នេះអ្នកមិនអាចបាត់ខ្លួនបានទេឲ្យគ្រូពេទ្យរាជវង្សចេញវិជ្ជាបញ្ជាអ្វីមួយអះអាងថារបួសចាស់របស់អ្នកបានផ្ទុះឡើងហើយអ្នកត្រូវសម្រាកនៅខាងក្រៅទីក្រុងព្រះមាតាអ្នកត្រូវតែធានាបន្ទប់គ្រឿងទេសរក្សាយូនីកដោយសៃម៉ុនឲ្យឈ្នះស៊ីម៉ូនឈ្នះលោកវ៉ៃបាននិយាយថាលោកនឹងចង់សម្ព័ន្ធភាពជាមួយលោក James River នៅពេលក្រោយយើងមិនទាន់អាចធ្វើសកម្មភាពប្រឆាំងនឹងគាត់បាននៅឡើយទេប៉ុន្តែយើងត្រូវតែមើលគាត់ជូលីអ្នកធំឡើងហើយព្រះមាតាខ្ញុំសង្ឃឹមថាខ្ញុំមិនចាំបាច់ធំឡើងតាមរបៀបនេះទេសូមព្រះអង្គទ្រង់ជ្រាបចាប់ពីថ្ងៃនេះទៅខ្ញុំនឹងប្រមូលផ្ដុំអ្នកកាន់តំណែងចាស់របស់យើងដោយសម្ងាត់ប្រសិនបើមានថ្ងៃណាមួយមកដល់មាននរណាម្នាក់ព្យាយាមលាបពណ៌រាជវាំងរាជយាតយ៉ាងហោចណាស់យើងនឹងមិនខ្វះអ្នកអស៊ុំទេពូអ្នកនិយាយថាខ្ញុំមិនអាចទុកឲ្យអ្វីកើតឡើងចំពោះខ្ញុំបានទេបន្ទាប់មកខ្ញុំនឹងកាន់ពី3ឆ្នាំទៀតគាត់បានចាប់ផ្ដើមព្យាយាមជួយសង្គ្រោះព្រះមាតារបស់គាត់រួចហើយគាត់បានបោះជំហានដំបូងបានត្រឹមត្រូវប៉ុន្តែវាក៏មានន័យថាគាត់ជាផ្លូវការនៅក្នុងហ្គេមឥឡូវនេះដែរតើអ្នកពិតជានឹងត្រួតពិនិត្យសៀវភៅដោយផ្ទាល់មែនទេ
នៅស្រុក Chester បាទដោយដែលខ្ញុំបាននិយាយសម្រាប់ដីលាក់កំបាំងចំនួន 110,000 ហិកតាទាំងនេះយើងមិនអាចខកខានដី1ហិកតាបានទេតើអ្នកមានដឹងទេថាអ្នកណាគ្រប់គ្រង Chester County គ្រូសា Winduton និង Payton ពួកគេទាំងអស់សុទ្ធតែជាអភិជនចាស់ Albion ខ្ញុំក៏ដឹងរឿងនោះដែរដីលាក់កំបាំងរបស់គ្រូសាទាំង3នោះសរុបជាង 20,000 ហិកតាប្រសិនបើយើងមិនដោះស្រាយជាមួយពួកគេទេការស្ទង់មតិខេត្ត Albion តើអ្នកគិតយ៉ាងណាដែរក្រេខ្ញុំមិនយល់ពីនយោបាយទេប៉ុន្តែខ្ញុំដឹងថា Charles មិនដែលធ្វើអ្វីទាំងអស់លុះត្រាតែគាត់ប្រកាសថានឹងទទួលបានជោគជ័យចាប់តាំងពីព្រះមហាក្សត្រទ្រង់បានប្រទានឱកាសដល់គាត់អ្នកគួរតែឲ្យគាត់បញ្ចប់វាខ្ញុំមិនប្រឆាំងនឹងអ្នកធ្វើបែបនេះទេខ្ញុំគ្រាន់តែបារម្ភថាការធ្វើចលនាលឿនពេកអាចបង្កបញ្ហាខ្ញុំមិនខ្លាចបញ្ហាទេខ្ញុំគ្រាន់តែខ្លាចថាបើខ្ញុំមិនធ្វើបែបនេះទេខ្ញុំនឹងបរាជ័យក្នុងឋានៈជាព្រះអង្គម្ចាស់របស់ខ្ញុំអ្នកមិនដែលនិយាយបែបនេះទេខ្ញុំតែងតែព្យាយាមជៀសវាងកំហុសឆ្គងជាមុនសិនប៉ុន្តែបន្ទាប់មកខ្ញុំបានដឹងថាប្រសិនបើព្រះអង្គម្ចាស់គ្រាន់តែលេងវាដោយសុវត្ថិភាពគាត់នឹងមិនដែលសម្រេចបានអ្វីទាំងអស់មិនអីទេអ្នកអាចទៅ Chester County ប៉ុន្តែខ្ញុំកំពុងបញ្ជូនឧត្តមសេនីយ៍យាមត្រឹមត្រូវទៅជាមួយអ្នកក្នុងករណីសូមអរគុណអធិបតេយ្យឲ្យភាព E. Harvard សូមស្វាគមន៍សម្ដេចព្រះអង្គម្ចាស់យាងមកទីនេះអនុញ្ញាតឲ្យខ្ញុំមើលអ្នកពួកកូននេះហាក់ដូចជាទន់ខ្សោយបន្តិចលោក Harvard បានចាក់ចេញពីយើងឆាប់ពេកហើយនេះគឺជារីកយាទតែមួយគត់របស់គាត់ដែលខ្ញុំមានមនុស្សមើលថែគាត់បានល្អប៉ុន្តែគាត់ខ្សោយតាំងពីក្មេងមកម្លេះឈឺគ្រប់ពេលតើខ្ញុំបានធ្វើឲ្យ Grandmaster ព្រួយបារម្ភម្ដងទៀតទេអ្នកនៅរស់គឺជាមរតកដែលព្រះបិតារបស់អ្នកបានបន្សល់ទុកសម្រាប់ចាក់ភពពួកឲ្យជិតដល់ថ្ងៃ7ហើយខ្ញុំចង់នាំអ្នកនិងលោក Harvard ទៅកាន់ពិភពសម័យទំនើបសម្រាប់ការត្រួតពិនិត្យដូចជាសម្រាប់អធិរាជខ្ញុំនឹងដោះស្រាយវាដោយគ្រាន់តែនិយាយរបួសចាស់របស់អ្នកបានផ្ទុះឡើងហើយអ្នកត្រូវសម្រាកនៅខាងក្រៅទីក្រុង Harvard នឹងទៅជាមួយអ្នកក្នុងនាមជាអ្នកថែទាំរបស់អ្នកវាសមហេតុផលឥតខ្ចោះឯកឧត្តមបានគិតគូរគ្រប់យ៉ាងហើយខ្ញុំមានព្រះមាតាលែងអាចតស៊ូតែម្នាក់ឯងទៀតហើយអ្នកមិនអាចទ្រាំទ្រនឹងបន្ទុកតែម្នាក់ឯងបានទៀតទេពួកខ្ញុំនឹងទៅជាមួយសម្ដេចតើមានអាហារឆ្ងាញ់នៅទីនោះទេព្រះអង្គម្ចាស់បាទនឹងពន្លឺដែលអ្នកមិនធ្លាប់បានឃើញពីមុនមករថយន្តដែលធ្វើចលនាដោយខ្លួនឯងនិង Dismule ដែលបោះសម្អាតកម្រាលអត់ដោយខ្លួនឯងបន្ទាប់មកខ្ញុំក៏នឹងទៅដែរតើពួកគេកំពុងចាក់ចេញពីទីក្រុង Albion មែនទេអធិរាជប្រកាសជានឹងសួរព្រះមាតាដែលមានទំនុកចិត្តរបួសចាស់របស់ពួកកំពុងដំណើរការចាក់ចេញពីទីក្រុងដើម្បីសម្រាប់នោះជាលេសសមហេតុផលបំផុត Harvard ដែលអំដំណើរគាត់គ្រាន់តែជាក្មេងជំទង់ម្នាក់ប៉ុណ្ណោះគោរពលោកឧត្តមសេនីយ៍ឯកប្រសិនបើដំណើរកម្សាន្តនេះពិតជាអាចព្យាបាលខ្ញុំបានវានឹងក្លាយជាសេចក្តីរីករាយដ៏អស្ចារ្យដោយធម្មជាតិប៉ុន្តែប្រសិនបើព្រះមហាក្សត្រមានការសង្ស័យបន្ទាប់មក Julian នឹងទទួលយកកម្ដៅ Julian ព្រះមាតាអ្នកតែងតែការពារខ្ញុំកាលពីអតីតកាលឥឡូវនេះដល់វេនខ្ញុំហើយអ្វីដែលអ្នកបាននិយាយនៅក្នុងពិភពសម័យទំនើបខ្ញុំតែងតែចងចាំវាជានិច្ចមួយណាបើអ្នកណាធ្វើឲ្យខ្ញុំអន់ក្បាលចុះខ្ញុំត្រូវរងចាំអ្នកត្រូវតែរងចាំខ្ញុំព្រះមាតាមិនថាអ្វីផ្លាស់ប្ដូរយ៉ាងណាទេកុំបោះបង់ចោលខ្លួនឯងឲ្យសោះព្រះករុណាជាម្ចាស់នឹងធ្វើឲ្យពិភពលោកសម័យទំនើបឈឺចាប់ការបាញ់ប្រហារឈឺចាប់បន្តិចប៉ុន្តែព្រះអង្គម្ចាស់នឹងនៅជាមួយអ្នកពិតជាខ្ញុំសន្យាព្រះមហាក្សត្រីយានីយាងមកដល់ហើយជំរាបសួរព្រះមាតាហេតុអ្វីបានជាអ្នកមកផ្ទាល់ថ្ងៃនេះខ្ញុំនឹកអ្នកណាស់ទើបតែមកជួបអ្នកតើអ្នកបានអានអ្វីថ្មីនេះខ្ញុំកំពុងអានសៀវភៅភាគខាងលិចខ្ញុំនៅការប្រវត្តិនៃ Harvard សេនាប្រមុខ Harvard នេះពិតជារដ្ឋមន្ត្រីដែលមានសមត្ថភាពម្នាក់ប្រាប់ខ្ញុំផងតើអ្នកគិតយ៉ាងណាចំពោះបងប្រុសរបស់អ្នកថ្មីនេះបងប្រុសខំប្រឹងធ្វើការដើម្បីរដ្ឋការស្ទង់មតិដីធ្លីនៅក្នុងខេត្ត Albion ត្រូវបានធ្វើបានល្អណាស់ខ្ញុំពិតជាកោតសរសើរគាត់ណាស់ស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំមិននៅទីនេះដើម្បីដាក់ទោសអ្នកនៅថ្ងៃនេះទេខ្ញុំគ្រាន់តែចង់សួរអ្នករឿងមួយប៉ុណ្ណោះតើអ្នកធ្លាប់គិតអំពីការក្លាយជារាជយាទេព្រះមាតាខ្ញុំមិនដែលមានគំនិតមិនសមរម្យបែបនេះទេបងប្រុសជាកូនច្បងឋានៈជារាជយាជារបស់គាត់ថមមីមើលមកខ្ញុំហើយនិយាយការពិតខ្ញុំគ្រាន់តែចង់ឲ្យព្រះបតាយកចិត្តទុកដាក់ខ្ញុំបន្ថែមទៀតបន្ទាប់មកព្រះមាតានឹងនាំអ្នកទៅកន្លែងណាមួយដើម្បីជួបនរណាម្នាក់ជួបអ្នកណានៃណាទៅកាន់ពិភពលោកសម័យទំនើបដើម្បីជួបគ្រូរបស់បងប្រុសអ្នកព្រះមាតាចង់មានន័យថាខ្ញុំក៏អាចទៅកាន់អាណាចក្រអច្ឆរិយៈបានដែរមែនទេបាទប៉ុន្តែថមមីអ្នកនឹងឃើញច្រើនទៀតជាងគ្រាន់តែជាអាណាចក្រនៃអភូតហេតុ
គ្មានអ្វីចម្លែកទេដែលបងប្រុសរបស់ខ្ញុំបានផ្លាស់ប្ដូរច្រើននាពេលថ្មីនេះអាណាចក្រនៃអច្ឆរិយៈគឺជាព្រះមេដាពិតតើមានសៀវភៅអច្ឆរិយៈជាច្រើននៅទីនោះទេមែនហើយដូច្នេះប្រសិនបើខ្ញុំទៅតើខ្ញុំអាចរៀនធ្វើដូចគាត់បានដែរទេអ្នកអាចធ្វើបានប៉ុន្តែថមមីខ្ញុំនាំអ្នកទៅទីនោះមិនមែនដើម្បីឲ្យអ្នកអាចប្រយុទ្ធជាមួយឆាលេសទេខ្ញុំមិនដឹងថាអ្នកជាឬអត់នោះទេខ្ញុំមិនបង្ខំអ្នកឲ្យទទួលស្គាល់វាឥឡូវនេះទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកឃើញរឿងមួយឲ្យច្បាស់សេចក្តីពេញចិត្តរបស់ព្រះមហាក្សត្រមិនមែនជាខែលទេប្រសិនបើប្រាខុសវាអាចរុញអ្នកនឹងឆាលេសទៅរករឿងនេះហេតុអ្វីបានជាអ្នកនិយាយដូច្នេះព្រះមេដាព្រោះខ្ញុំបានឃើញអនាគតរបស់បងប្រុសអ្នករួចហើយបានឃើញផ្លូវរបស់អ្នកផងដែរប្រសិនបើបងប្អូនរបស់អ្នកនៅតែបន្តប្រយុទ្ធគ្នានឹងមិនមានអ្នកឈ្នះទេតើនឹងមានអ្វីកើតឡើងចំពោះខ្ញុំម្ដងនៅក្នុងពិភពសម័យទំនើបអ្នកនឹងឃើញដោយខ្លួនឯងព្រះមេដាតើបងប្រុសដឹងទេ Charles នឹងដឹងគាត់ប្រហែលជាមិនចង់ឃើញខ្ញុំទេនោះហើយជាមូលហេតុដែលខ្ញុំនាំអ្នកទៅដោយខ្លួនឯងអ្នកជាបងប្អូនមិនមែនជាស្ត្រូវទេប្រសិនបើអ្នកមិននិយាយផងបន្ទាប់មកមានតែសៀវភៅប្រវត្តិសាស្ត្រទេដែលនឹងសម្រេចជោគវាសនារបស់អ្នកខ្ញុំនឹងទៅព្រះករុណារបួសចាស់របស់ក្រែនម៉ាសលបានផ្ទុះឡើងព្រះអង្គគុំចាស់សូមការអនុញ្ញាតឲ្យគាត់ចាក់ចេញពីទីក្រុងដើម្បីសម្រាក Harvard នឹងអមដំណើរគាត់ក្នុងនាមជាអ្នកថែទាំរបស់គាត់ព្រះអង្គគុំចាស់បានរៀបចំអ្វីយ៉ាងហ្មត់ចត់ខ្ញុំដឹងពីរបួសចាស់របស់អាធួរហើយសុខភាពទន់ខ្សោយរបស់លោក Howard មិនមែនជារឿងថ្មីទេព្រះមហាក្សត្រយានីទ្រង់អនុញ្ញាតតាមសំណើរបស់ព្រះអង្គអនុញ្ញាតប៉ុន្តែមាននរណាម្នាក់ធ្វើតាមពួកគេដោយសម្ងាត់ព្រះអង្គគុំចាស់ទើបតែបាត់ខ្លួនហើយឥឡូវនេះគាត់កំពុងប្រញាប់ប្រញាល់នាំអាធួរចេញពីទីក្រុងខ្ញុំមិនចូលចិត្តរឿងចៃដន្យឲ្យទេយល់ហើយជូលៀនតើអ្នកកំពុងធ្វើអ្វីពិតប្រាកដជំហានទី1ត្រូវបានធ្វើរួចទីតាំងកំពុងមើលខ្ញុំរួចហើយខ្ញុំមិនទាន់បានជួយសង្គ្រោះបងប្អូនរបស់ខ្ញុំនៅទីនេះនៅឡើយទេហើយការសង្ស័យព្រះបតាកូនបានផ្ទុះឡើងម្ដងទៀតនៅទីនោះព្រះមហាក្សត្រការស្ទង់មតិដីធ្លីស្រុក Chester បានបញ្ចប់នេះគឺជាសៀវភៅបញ្ជីចុងក្រោយរកឃើញដីឡូតលាក់ទុកចំនួន 12,000 ហិកតាមែនហើយគ្រួសារ Win បានលាក់ដីទំហំ 8,000 ហិកតាគ្រួសារ Duncan ទំហំ 6,000 ហិកតានិងគ្រួសារ Python ដីទំហំ 5,000 ហិកតាខ្ញុំបានដោះស្រាយជាមួយពួកគេតាមច្បាប់ហើយបានបញ្ជាឲ្យពួកគេបង់ពន្ធរយៈពេល 5 ឆ្នាំហើយបានរឹបអូសយកដីលាក់ខ្លួនពាក់កណ្ដាលរបស់ពួកគេរឹបអូសពាក់កណ្ដាលមិនមែនជាអធិបតេយ្យឲ្យភាពដ៏ខុសខើពេកទេក្រោមច្បាប់អាល់បៀនការលាក់បាំងដីលើសពី100ហិកតាតម្រូវឲ្យរឹបអូសទាំងស្រុងខ្ញុំយកតែពាក់កណ្ដាលទេក្នុងនាមជាអ្នកកាន់តំណែងចាស់អាល់បៀនរបស់ពួកគេដើម្បីទុកផ្លូវចេញសម្រាប់ពួកគេតើអ្នករៀនបន្ធូរបន្ថយយុទ្ធធម៌ដោយមេត្តាករុណានៅពេលណាខ្ញុំគ្រាន់តែយល់ថាការកំណត់ច្បាប់មិនមែនមានន័យថាជំរុញឲ្យមនុស្សវិនិច្ឆ័យនោះទេវាគឺដើម្បីធានាថាអ្នកដទៃនឹងមិនហ៊ានធ្វើបាបម្ដងទៀតទេមិនអីទេយើងនឹងធ្វើដូចដែលអ្នកនិយាយប៉ុន្តែលោកឆាលេសដែលជាអ្នកកាន់តំណែងចាស់គឺជាគ្រឹះរបស់អាល់បៀនយើងមិនគួរធ្វើបាបពួកគេច្រើនពេកទេខ្ញុំយល់ហើយតែសូមមេត្តាយល់ផងព្រះមហាក្សត្រឲ្យប្រសិនបើគ្រឹះរលំហើយមិនត្រូវបានព្យាបាលវានឹងបំផ្លាញអគារទាំងមូលអ្នកធំឡើងហើយក្រេះនិយាយត្រូវកាលពីមុនខ្ញុំមិនដែលបានឃើញគាត់ពិតប្រាកដទេព្រះមេត្តាធ្វើបានល្អព្រះមហាក្សត្រមិនបានជំទាស់ទេពីព្រោះលើកនេះអ្នកមិនបានសុំការអនុគ្រោះពីគាត់ទេអ្នកកំពុងធ្វើឲ្យគាត់ឃើញថាអ្នកអាចដោះស្រាយរឿងផ្សេងបាន Charles ខ្ញុំកំពុងនាំថមមីទៅកាន់ពិភពសម័យទំនើបតើអ្នកបានសម្រេចចិត្តរួចហើយឬថាគាត់ក៏ជាកូនរបស់ខ្ញុំដែរប្រសិនបើគាត់មិនឃើញផ្លូវពិតរបស់គាត់នឹងបន្តប្រយុទ្ធប្រសិនបើគាត់ទៅខ្ញុំខ្លាចថាគាត់នឹងគិតថាគ្រូក៏ជារបស់គាត់ដែរខ្ញុំដឹងថាអ្នកចង់ជួយសង្គ្រោះគាត់ព្រះមេដាហើយសង្គ្រោះខ្ញុំផងដែរខ្ញុំចង់ជួយសង្គ្រោះអ្នកទាំងពីរបន្ទាប់មកអនុញ្ញាតឲ្យគាត់មកប៉ុន្តែលើកនេះខ្ញុំនឹងមិនបោះបង់ចោលអ្វីដែលជារបស់ខ្ញុំម្ដងទៀតឡើយព្រះអង្គឲ្យពន្លឺនេះភ្លឺខ្លាំងណាស់តើវាមិនត្រូវការប្រេងទេលោកម្ចាស់ខ្ញុំបាននាំពូនិងលោក Howard របស់ខ្ញុំមកជាមួយសូមលោកម្ចាស់ជួយសង្គ្រោះពួកគេផងអាធូរជំរាបសួរលោកម្ចាស់មិនចាំបាច់អន់ក្បាលចំពោះក្រែនម៉ាសលទេសូមអង្គុយទោះដោយផ្អែកលើស្ថានភាពរបស់អ្នកព្រះមហាក្សត្រមានបន្ទូលថាអ្នកអាចមើលឃើញអនាគតនិងជួយសង្គ្រោះជីវិតមនុស្សបានខ្ញុំជឿជាក់លើឯកឧត្តមហើយខ្ញុំជឿជាក់លើលោកឥឡូវនេះអ្នកនៅទីនេះគ្រាន់តែធ្វើតាមដំបូន្មានរបស់គ្រូពេទ្យតោះទៅមន្ទីរពេទ្យដើម្បីពិនិត្យសុខភាពសេនាប្រមុខជំងឺរបស់អ្នកនៅទីនេះប្រហែលជាមិនពិបាកព្យាបាលទេយើងត្រូវរកបញ្ហាជាមួយនឹងស្ថានភាពរបស់ខ្ញុំខ្លាចថាវាត្រូវបានពន្យាពេលយូរពេកពូមិនទាន់សរសេរចេញពីចិត្តទេខ្ញុំធ្លាប់ព្រីឈ្មោះអ្នកយូរហើយ
ព្រះនាងម្ចាស់ក្ត្រីរបស់ខ្ញុំក៏ត្រូវបានជួយសង្គ្រោះដោយមន្ទីរពេទ្យទំនើបមួយផងដែរអ្នកគ្មានអ្វីត្រូវព្រួយបារម្ភទេព្រះអង្គម្ចាស់ជាសត្វចម្លែកដែលប្រៀបដូចជាម៉ាស៊ីនបូមធូលីមនុស្សយន្តវាមិនមែនជាសត្វចម្លែកទេឡានរួចរាល់ហើយតោះទៅជូលីតើអ្នកបានពន្យល់រឿងនេះនៅផ្ទះដោយរបៀបណាខ្ញុំទើបតែនិយាយថាពូរបស់ខ្ញុំបានចាក់ចេញពីទីក្រុងដើម្បីសម្រាប់ហើយលោក Howard បានទៅជាមួយគាត់អូគូស្តូសពិតជានឹងស៊ើបអង្កេតខ្ញុំដឹងហើយចូលយើងជួយសង្គ្រោះគាត់ជាមុនសិនលោកវេសមានរបួសសួតចាស់ដោយគ្មានការព្យាបាលត្រឹមត្រូវក្នុងរយៈពេលយូរវាវិវត្តទៅជាការឆ្លងមេរោគរ៉ាំរ៉ៃគាត់ក៏មានស្ពឺឆ្អឹងនៅជើងរបស់គាត់ដែរនិងផលវិបាកពីរបួសចាស់ៗតើវាអាចព្យាបាលបានទេប៉ុន្តែដោយសារតែវាត្រូវបានពន្យាពេលវានឹងត្រូវការអត់ធ្មត់ខ្លះបងប្រុសតើអ្នកបានឬទេរដ្ឋធម្មនុញ្ញរបស់គាត់ខ្សោយបន្តិចហើយប្រព័ន្ធភាពស៊ាំរបស់គាត់ទាបប៉ុន្តែវាមិនមែនជាបញ្ហាធំដុំទេវ៉ាក់សាំងអាហារូបត្ថម្ភកាន់តែប្រសើរនឹងការហាត់ប្រាណជាប្រចាំគាត់នឹងបង្កើនកម្លាំងរបស់គាត់បន្តិចម្ដងអ្នកណាស្រែកឈឺចាប់ខ្លាំងគ្រាន់តែឈឺចាប់បន្តិចតើព្រះអង្គម្ចាស់ក៏កំពុងទទួលបានមួយដែរឬទេគាត់ក៏ត្រូវការវ៉ាក់សាំងដែរលោកគ្រូបន្ទាប់មកខ្ញុំមិនខ្លាចទៀតទេលោកវេសនឹងត្រូវបានអនុញ្ញាតឲ្យចូលមុនគេលោក Howard នឹងទទួលបានវ៉ាក់សាំងជាមូលដ្ឋាននិងផែនការអាហារូបត្ថម្ភសូមក្រុមគ្រួសារដោះស្រាយឯកសារលោកពូតើអ្នកដឹងពីរបៀបទេគ្រាន់តែរៀនរងចាំជាជួរជាមុនសិនព្រះអង្គម្ចាស់បានផ្លាស់ប្ដូរច្រើនណាស់គាត់មិនបានផ្លាស់ប្ដូរទេគាត់គ្រាន់តែដឹងថាត្រូវការពីអ្នកណាឥឡូវនេះតើនេះជាអ្វីតើវាកំពុងធ្វើចលនាបងប្រុសរបស់អ្នកមានប្រតិកម្មអាក្រក់ជាងអ្នកទៅទៀតយ៉ាងហោចណាស់ខ្ញុំមិនបានស្រែកថាព្រះមេដាទេអ្នកពិតជាបាននាំគាត់មកទីនេះមែនគាត់ក៏ជាសាច់ឈាមរបស់ខ្ញុំដែរខ្ញុំមិនអាចឈរមើលបានទេហើយមើលគាត់ដើរទៅបន្ទប់របស់គាត់ព្រះមេតាមានរឿងអ្វីដោយសារអ្នកនៅទីនេះសូមអង្គុយចុះ Thomas Eden តើអ្នកដឹងទេថាហេតុអ្វីបានជាអ្នកនៅទីនេះព្រះមេដាបានប្រាប់ខ្ញុំឲ្យមកជួបគ្រូរបស់បងប្រុសខ្ញុំមិនមែនអ្នកនៅទីនេះដើម្បីមើលអនាគតរបស់អ្នកទាំងស្រុងនោះទេអនាគតរបស់ខ្ញុំតើអ្នកមិនតែងតែឆ្ងល់ទេ Charles Eden ក្នុងប្រវត្តិសាស្ត្រអ្នកនឹង Charles បានប្រយុទ្ធគ្នាដើម្បីរាជបល្ល័ង្ក Richard ពេញចិត្តអ្នកហើយបានផ្ដល់តម្រុយច្រើនពេកដល់អ្នក Charles ខ្លាចបាត់បង់តំណែងរបស់គាត់ហើយក្រោយមកបានងាកទៅរកការបះបោរអ្នកក៏មិនបានឈ្នះដែរបន្ទាប់ពីលោក Charles Dua អ្នកត្រូវបាននិរទេសខ្លួនហើយស្លាប់ដោយសារជំងឺធ្លាក់ទឹកចិត្តមិនអាចទៅរួចព្រះបតាស្រឡាញ់កូនខ្លាំងណាស់ដូច្នេះហើយទើបវាគួរឲ្យខ្លាចណាស់ប្រសិនបើការពេញចិត្តគ្មានព្រំដែនទេវាមិនមែនជាការការពារទេវារុញអ្នកចូលទៅក្នុងភ្លើង Tommy ព្រះមេតាមិនកំពុងព្យាយាមបំភ័យអ្នកទេប្រសិនបើអ្នកបន្តប្រយុទ្ធជាមួយ Charles អ្នកទាំងពីរនឹងមិនមានទីបញ្ចប់ល្អទេបងប្រុសអ្នកក៏ជឿរឿងនេះដែរជាការពិតណាស់ខ្ញុំធ្វើពីព្រោះនៅក្នុងសៀវភៅប្រវត្តិសាស្ត្រខ្ញុំជាអ្នកដែលស្លាប់មុនគេប៉ុន្តែខ្ញុំមិនដែលចង់ធ្វើបាបអ្នកទេអ្នកមិនចាំបាច់ធ្វើបាបខ្ញុំដោយខ្លួនឯងទេអ្នកគ្រាន់តែនិយាយថាអ្នកមិនមានន័យដូច្នោះទេពេលកំពុងយកអ្វីដែលព្រះបតាកំពុងប្រគល់ឲ្យអ្នកហើយនោះគ្រប់គ្រាន់ហើយបងប្រុសត្រូវបានទម្លាក់ចេញពីតំណែងហើយខ្ញុំមិនបានក្លាយជាព្រះអង្គម្ចាស់ទេអ្នកទាំងពីរបានរងរបួសដោយសារចំនួនរាជវង្សនេះបន្ទាប់មកតើព្រះបតាបានជ្រើសរើសអ្នកណានៅទីបញ្ចប់ដូច Justin Eden ដូច្នេះខ្ញុំបានតស៊ូពេញមួយជីវិតរបស់ខ្ញុំគ្រាន់តែដើម្បីបញ្ចប់ការបើកផ្លូវសម្រាប់អ្នកផ្សេងឥឡូវនេះអ្នកឃើញហើយថាវាគួរឲ្យអស់សំណើចប៉ុណ្ណាបងប្រុសខ្ញុំគ្រាន់តែចង់ឲ្យព្រះបតាកត់សម្គាល់ខ្ញុំប្រាប់ខ្ញុំថាអ្នកគ្រាន់តែចង់បញ្ជាក់ពីតម្លៃរបស់អ្នកបងប្រុសមានអ្វីគ្រប់យ៉ាងការណែនាំរបស់រដ្ឋមន្ត្រីក្រសួងអាកាសចរការគាំទ្ររបស់ពូអេដវឺតនិងសេចក្តីស្រឡាញ់របស់ម្ដាយប៉ុន្តែចុះខ្ញុំវិញខ្ញុំមានតែការសរសើរពីព្រះវរបតាទេពេលព្រះបតាសរសើរស្នាដៃរបស់ខ្ញុំមានអារម្មណ៍ថាខ្ញុំមិនមែនជាមនុស្សឥតប្រយោជន៍ទេខ្ញុំមានអ្វីគ្រប់យ៉ាងធំមីតើអ្នកដឹងទេមុនពេលទៅតុលាការជារៀងរាល់ថ្ងៃតើខ្ញុំត្រូវរៀបចំផ្លូវចិត្តប៉ុន្មានតើអ្នកដឹងទេថាវាមានអារម្មណ៍យ៉ាងណាបន្ទាប់ពីពិនិត្យមើលវិមាននានាគ្រាន់តែរងចាំគ្រូចង្អុលបង្ហាញកំហុសរបស់ខ្ញុំតើអ្នកដឹងទេថាវាមានអារម្មណ៍យ៉ាងណាអ្នកដឹងទេថាពេលណាជើងរបស់ខ្ញុំពិការខ្ញុំមិនហ៊ានងើបមុខឡើងពេលដើរទេព្រោះខ្លាចអ្នកដទៃឃើញថាខ្ញុំជាព្រះអង្គម្ចាស់ពិការអ្នកនិយាយថាខ្ញុំមានងារជាអាកាសយានិកប៉ុន្តែតំណែងនេះធ្វើឲ្យខ្ញុំថប់ដង្ហើមអ្នកនិយាយថាខ្ញុំមានសេចក្តីស្រឡាញ់របស់ព្រះមេដាប៉ុន្តែព្រះមេដាមិនបានដឹងពីមុនមកថាខ្ញុំភ័យខ្លាចប៉ុណ្ណាទេគ្រប់គ្រាន់រាល់ថ្ងៃអ្នកជាបងប្អូនដោយឈាមមិនមែនជាសត្រូវទេម្នាក់ក្នុងចំណោមអ្នកត្រូវបានដាក់សម្ពាធយូរពេកម្នាក់ក្នុងចំណោមអ្នកត្រូវបានគេបំផ្លាញយូរពេកមនុស្សម្នាក់ខ្លាចបាត់បង់ងារជារីកយាតការភ័យខ្លាចផ្សេងទៀតតែងតែគ្រាន់តែជាស្រមោលប៉ុណ្ណោះប៉ុន្តែអ្វីដែលពិតជាបានជំរុញអ្នកទៅកាន់ភាគីផ្ទុយគ្នាមិនមែនជាគ្នាទៅវិញទៅមកទេឬ
វាគឺជាការរើសអើងគ្មានព្រំដែននោះបងប្រុសខ្ញុំពិតជាច្រណែននឹងអ្នកណាស់មុនពេលខ្ញុំច្រណែនអ្នកច្រណែនពេកដែលអ្នកអាចធ្វើពុតជាខូចចិត្តដែលអ្នកអាចធ្វើឲ្យព្រះបតាសោយដែលអ្នកអាចសរសេរនៅពេលណាដែលអ្នកចង់បានដោយមិនឈប់ឈរមានអារម្មណ៍ដូចជាអ្នកនៅលើគែមកាំបិតបន្ទាប់មកតាំងពីដើមដំបូងមកឬយើងដាក់កន្លែងខុសវាមិនយឺតពេលទេក្នុងការដឹងវាឥឡូវនេះវាតែងតែពិបាកស្វែងយល់ពីអនាគតរបស់អ្នកជាលើកដំបូងអ្នកកំពុងធ្វើបានល្អយ៉ាងហោចណាស់អ្នកមិនបានបះបោរនៅនឹងកន្លែងទេអ្នកហៅវាថាការបំលែងខ្ញុំបានព្យាយាមអស់ពីសមត្ថភាពហើយដូចថូម៉ាសខ្ញុំខុសពីអ្នកខ្ញុំមិនមានបងប្អូនប្រុសដែលតស៊ូដើម្បីបល្ល័ង្កទេប៉ុន្តែខ្ញុំក៏ដឹងដែរថាការធ្វើជាកូនអុករបស់ព្រះបតាអ្នកគឺជាអ្វីមានអារម្មណ៍ថាអ្នកខ្លាចព្រះបតារបស់អ្នកដែរខ្ញុំមានដែរប៉ុន្តែខ្ញុំខ្លាចថ្ងៃនោះជាងនេះទៅទៀតពេលគាត់ឈប់ចាត់ទុកខ្ញុំដូចជាកូនប្រុសរបស់គាត់ដូច្នេះប្រសិនបើអ្នកនិងព្រះអង្គម្ចាស់នៅតែអាចធ្វើឲ្យស្ថានភាពកាន់តែល្អប្រសើរឡើងវិញបានគម្រោងចាំសៀវភៅប្រវត្តិសាស្ត្រធ្វើវាសម្រាប់អ្នកការចូលមន្ទីរពេទ្យត្រូវបានរៀបចំរួចរាល់សម្រាប់ Grand Master យើងនឹងចាប់ផ្ដើមជាមួយនឹងថ្នាំ antibiotic និងការស្ដារនីតិសម្ភារលោក Howard ទទួលបានវ៉ាក់សាំងរបស់គាត់តាមការគ្រោងទុកតើខ្ញុំយល់វាថ្ងៃនេះទេត្រឹមតែមួយគ្រាប់ថ្ងៃនេះខ្ញុំនឹងនៅជាមួយអ្នកតើអ្នកនឹងនៅរហូតដល់ទីបញ្ចប់ទេព្រះអង្គម្ចាស់រហូតដល់ទីបញ្ចប់ឯកឧត្តមពិតជាមានចរិតជារីករាយឥឡូវនេះពូឥឡូវនេះខ្ញុំគ្រាន់តែចង់ក្លាយជាមនុស្សម្នាក់ដែលអាចការពារគ្រួសាររបស់គាត់ប្រសិនបើអ្នកអាចការពារគ្រួសាររបស់អ្នកបានអ្នកអាចការពារចក្រភពបានព្រះបតារបស់អ្នកបានសោកស្ដាយវានៅទីបញ្ចប់នោះហើយជាមូលហេតុដែលខ្ញុំចង់ឲ្យអ្នកទាំងពីរបញ្ឈប់រឿងនេះឲ្យបានឆាប់ជាងនេះជាងពេលក្រោយប្រសិនបើខ្ញុំឈប់តស៊ូដើម្បីវាតើខ្ញុំអាចធ្វើអ្វីបានទៀតអ្នកមិនចូលចិត្តអានទេអ្នកអាចចងក្រងសៀវភៅបន្តការសិក្សាអាហារូបករណ៍ឬទៅរៀនថ្នាក់ទី5ហើយធ្វើការងារជាក់ស្ដែងអ្នកមិនចាំបាច់ពឹងផ្អែកលើងារជាគ្រួសាររីករាយទេដើម្បីបញ្ជាក់ខ្លួនឯងឲ្យងាយស្រួលសម្រាប់អ្នកនិយាយតើអ្នកណានឹងចងចាំដូចដែលមិនដែលខ្លាយជាព្រះអង្គម្ចាស់ប្រជាជននឹងចងចាំអ្នកណាដែលកាត់បន្ថយទុក្ខវេទនារបស់ពួកគេហើយប្រវត្តិសាស្ត្រនឹងចងចាំអ្នកដែលពិតជាបានធ្វើការផ្លាស់ប្ដូរប្រសិនបើអ្នកបន្តប្រយុទ្ធប្រវត្តិសាស្ត្រនឹងកត់ត្រាតែការបរាជ័យរបស់អ្នកប៉ុណ្ណោះប្រសិនបើអ្នកទុកវាចោលដើម្បីខ្លាយជាអភិជនដ៏ឈ្លាសវៃអ្នកពិតជាមានឱកាសដើម្បីសម្អាតឈ្មោះរបស់អ្នកបងប្រុសតើអ្នកជឿថាខ្ញុំអាចធ្វើវាបានទេមិនមែនឥឡូវនេះទេប៉ុន្តែអ្នកអាចបញ្ជាក់វាមកខ្ញុំមិនអីទេខ្ញុំនឹងបញ្ជាក់វាគ្រាន់តែចាប់ផ្ដើមនិយាយគ្នាមិនមែនជាការផ្សះផ្សាគ្នាពិតប្រាកដនោះទេប៉ុន្តែកំពុងនិយាយប្រសើរជាងដើរដោយងើតងល់ចូលទៅក្នុងផ្លូវតរបងប្រុសគ្រាន់តែនិយាយរឿងពីមុនសាមញ្ញមួយខ្ញុំមិនមានន័យថាវានឹងមិនលុបអ្វីដែលខ្ញុំបានធ្វើនោះទេខ្ញុំដឹងមិនថាវាជានឹងគួរកោងឬការសរសើររបស់ព្រះបតាទេខ្ញុំដឹងច្បាស់ណាស់ថាពួកគេជារបស់អ្នកប៉ុន្តែខ្ញុំនៅតែយកវាព្រោះខ្ញុំខ្លាចប្រសិនបើខ្ញុំមិនធ្វើព្រះបតានឹងមិនដែលកត់សម្គាល់ខ្ញុំម្ដងទៀតទេបងប្រុសខ្ញុំមិនរំពឹងថាអ្នកនឹងអត់ទោសឲ្យខ្ញុំឥឡូវនេះទេប៉ុន្តែនៅក្នុងការងារនាពេលអនាគតរបស់អ្នកអ្វីក៏ដោយដែលវាអាចទៅរួចតើអ្នកអាចផ្ដល់អ្វីមួយឲ្យខ្ញុំធ្វើបានទេខ្ញុំចង់ដឹងដោយមិនតស៊ូដើម្បីឋានៈព្រះបតាព្រះមាតាតើខ្ញុំអាចនៅតែអាចស្មើនឹងអ្វីមួយបានទេដំបូងយកអ្វីដែលអ្នកបានឃើញនៅក្នុងពិភពសម័យទំនើបថ្មីនេះហើយចងក្រងវាទៅជាសៀវភៅមួយតើយើងអាចប្រើអ្វីខ្លះសម្រាប់កសិកម្មអ្វីដែលល្អសម្រាប់ការអប់រំនិងអ្វីដែលត្រូវជៀសវាងសូមសរសេរវាឲ្យច្បាស់លាស់អ្នកសុខចិត្តឲ្យខ្ញុំជួយអ្នកមិនជួយខ្ញុំទេអ្នកកំពុងជួយអាល់វីនហើយកុំគិតអំពីការធ្វេសប្រហែសឬយកគិតយួរបើវាអាក្រក់ខ្ញុំនឹងស្ដីបន្ទោសអ្នកស្ដីបន្ទោសខ្ញុំតាមដែលអ្នកចង់បានក្លាហានណាស់អ្នកត្រូវតែក្លាហានចំពោះឧត្តមគតិរបស់អ្នកមិនអីទេលោកប្រសិនបើខ្ញុំអាចរស់នៅបាន 2-3 ឆ្នាំទៀតព្រះអង្គម្ចាស់និងព្រះនាងនឹងរងទុក្ខតិចជាងដូច្នេះផ្ដោតលើការធ្វើឲ្យប្រសើរឡើងការរស់រានមានជីវិតរបស់អ្នកមិនមែនគ្រាន់តែជាការរស់រានមានជីវិតរបស់អ្នកជំងឺនោះទេវាកំពុងរក្សាពន្លឺសម្រាប់ពួកគេដូច្នេះអ្នកបានចូលរួមជាផ្លូវការជាមួយយើងឥឡូវនេះចូលរួមអ្វីសាលារបស់ព្រះអង្គម្ចាស់ដួលរលំឈ្មោះនោះពិតជាគួរឲ្យសោកស្ដាយណាស់អ្នកនឹងសាមនឹងវាមិនអីទេឈ្មោះនេះប្រហែលជាធ្វើឲ្យខ្ញុំធ្លាក់ទឹកចិត្តប៉ុន្តែអ្នកមិនគួរបញ្ហាដែលអ្នកទាំងអស់គ្នាមានគឺខុសគ្នាទាំងអស់ប៉ុន្តែមានរឿងមួយដូចគ្នាគឺជប់រស់នៅជីវិតរបស់អ្នកជាកូនអុកលើក្តារអុករបស់អ្នកដទៃនោះជាការវាដ៏ល្អមួយបងប្រុសខ្ញុំចង់សាកល្បងបន្ទាប់មកសាកល្បងវាអ្នកចង់ឃើញខ្ញុំលោកវាយអង្គុយស្ថានភាពរបស់អ្នកខ្ញុំបានគិតអំពីវាពេញមួយយប់យើងលែងអាចលេងការពារបានទៀតហើយអ្នកចង់មានន័យថាការពារប្រឆាំងនឹង James River ការពារប្រឆាំងនឹងជ័យជំនះរបស់ Simon និងអំពើអាបធ្មប់វានៅតែមិនគ្រប់គ្រាន់
ពីព្រោះរឿងអាស្រូវអំពើអាបធ្មប់មិនត្រូវបានបង្កឡើងដោយ James River ទេមានតែ James River ទេដែលជាដាវ Simon Win គឺជាភ្លើងប៉ុន្តែជាអ្នកកាន់ដាវហើយការមើលភ្លើងគឺជាអធិរាជតើអ្នកកំពុងប្រាប់ខ្ញុំឲ្យប្រឆាំងនឹងអធិរាជមែនទេដើម្បីកុំឲ្យឆ្លោះជាមួយគាត់វាគឺដើម្បីឲ្យគាត់មើលឃើញជាមុនអំពីអ្វីដែលគាត់នឹងប្រែក្លាយទៅជាអ្នកមិនអាចរងចាំបាន20ឆ្នាំទេរងចាំរហូតដល់អធិរាជចាស់ចរាជឿហើយខ្លាចស្លាប់មានអារម្មណ៍ភ័យខ្លាចខ្លាំងមុនពេលចូលគេងការអូសបន្លាយពេលនោះនឹងគ្មានប្រយោជន៍ទាំងស្រុងអ្នកត្រូវតែវាបំបែកក្តារអុកឲ្យបានលឿនឲ្យគាត់មើលឃើញអនាគតដោយភ្នែករបស់គាត់ផ្ទាល់ឲ្យគាត់ដឹងរឿងអាស្រូវអាបធ្មប់មិនមែនជាវិមានអាកាសដោយគ្មានប៉ុន្តែព្រះបតាម្នាក់សង្ស័យកូនប្រុសរបស់គាត់ទុកកូនប្រុសចោលគ្មានផ្លូវចេញចុះបើអធិរាជមិនជឿវិញដូច្នេះអ្នកមិនអាចគ្រាន់តែឡើងទៅលើហើយនិយាយបានទេអ្នកនឹងសម្លាប់ខ្ញុំនិងព្រះមាតានៅពេលក្រោយព្រះមាតារបស់អ្នកខ្ញុំដឹងថាអ្នកខ្វល់ពីនាងបំផុតដូច្នេះនេះមិនមែនគ្រាន់តែអំពីការរក្សាចំណងជើងនោះទេវាគឺអំពីការជួយសង្គ្រោះព្រះមាតារបស់អ្នកនិងជួយសង្គ្រោះព្រះបតារបស់អ្នកប្រសិនបើអ្នកមិនធ្វើអ្វីទាំងអស់អូហ្គឹសវេនៅទីបំផុតនឹងក្លាយជាសៀវភៅប្រវត្តិសាស្ត្រមួយក្បាលប្រសិនបើអ្នកធ្វើចលនាលឿនពេកគាត់នឹងសង្ស័យអ្នកលឿនជាងដូច្នេះអ្វីដែលជូលៀនត្រូវធ្វើគឺអនុញ្ញាតឲ្យព្រះចៅអធិរាជស្វែងរកការពិតដោយខ្លួនឯងក្នុងនាមជាបុរសសម័យទំនើបពាក្យសម្ដីរបស់ខ្ញុំមិនគ្រប់គ្រាន់ទេអ្នកត្រូវការព្រះអង្គម្ចាស់ពីអង្គទៀតដើម្បីជួយអ្នក Charles ដឹងថាវាមានអារម្មណ៍យ៉ាងណាពេលត្រូវព្រះបតាចាប់ចង Edward Pride ដឹងពីរបៀបប្រឈមមុខនឹងព្រះបតាដ៏តឹងរ៉ឹងម្នាក់ដោយមិនដុតស្ពាននឹង Thomas Egan Thomas ដឹងថាការត្រូវបានជំរុញដោយការលំអៀងគឺជាអ្វីឥឡូវនេះគាត់ពិតជាអាចមើលឃើញរឿងដែលអ្នកដទៃមើលមិនឃើញខ្ញុំយល់ហើយសូមចូលរួមទាំងអស់គ្នាលោក Watson ដើម្បីជួយខ្ញុំរៀបចំផែនការនេះមិនមែនដើម្បីរៀបចំផែនការល្បិចទេប៉ុន្តែដើម្បីរកវិធីដោះស្រាយវាជាមួយគ្នារបៀបបញ្ឈប់ប្រវត្តិសាស្ត្រពីការកើតឡើងវិញកូនប្រុសជួយសង្គ្រោះព្រះមាតារបស់គាត់ប៉ុន្តែស្លាប់មុនភាពប្រញ៉េញ៉ៃដែលអ្នកកំពុងដោះស្រាយគឺអាក្រក់ជាងរបស់ខ្ញុំទៅទៀតត្រឡប់ទៅអាល់បៀនវិញអ្នកណាដែលចង់បានកៅអីព្រះនាងអ្នកអាចប្រាប់បានភ្លាមបងប្រុសពេលអ្នកនិយាយបែបនេះហេតុអ្វីអ្នកសម្លឹងមកខ្ញុំគ្មានហេតុផលទេចូលយើងនិយាយអំពីជូលៀនជាមុនសិនបញ្ហា Snow គឺយើងមិនអាចរងចាំរឿងអាស្រូវអំពើអាបធ្មប់ឲ្យបែកធ្លីបានទេកំពុងរងចាំ James River ដាំតុកតាឈើមុនពេលជូលៀនបង្កើតកងទ័ពនិងយឺតពេលហើយនោះហើយជាមូលហេតុដែលអ្នកត្រូវត្រឡប់ក្តារតាំងពីដំបូងអ្វីដែលកំពុងបង្វែរបន្ទះវាមានន័យថាគុំគ្រាន់តែធ្វើតាមច្បាប់ដែលពួកគេបានកំណត់សម្រាប់អ្នកពួកគេប្រាប់អ្នកឲ្យបញ្ជាក់ពីភាពគ្មានទោសពៃរបស់អ្នកកាន់តែព្យាយាមពន្យល់អ្នកមើលទៅមានកំហុសច្រើនជាងពួកគេធ្វើឲ្យអ្នកលូតជង្គង់ហើយរងចាំសេចក្តីមេត្តាករុណារបស់ព្រះអង្គប៉ុន្តែនៅទីបញ្ចប់អ្វីដែលអ្នកនឹងទទួលបានគឺរបស់អ្នកផ្ទាល់ប៉ុន្តែកុំបះបោរតាមពិតទៅអត្ថប្រយោជន៍របស់អ្នកឥឡូវនេះគឺការមកមុនអ្នកគួរតែធានាសុវត្ថិភាពម្ចាស់កត្រីសូភាអាធัวវិមានអាកាសនិងអតីតយុទ្ធជនកងទ័ពនិងរឿងមួយទៀតអ្នកកាន់តែប្រញាប់ប្រញាល់កំចាត់ James River ចោលព្រះមហាក្សត្រកាន់តែច្រើននិងសង្ស័យថាអ្នកមានចិត្តណាលាក់កំបាំងប្រសើរជាងរក្សាគាត់ឲ្យនៅរស់សម្រាប់ពេលនេះរហូតដល់គាត់លះបង់ខ្លួនឯងការរក្សាការគំរាមកំហែងបែបនេះឲ្យនៅរស់ពិតជាពិបាកទ្រាំណាស់ខ្ញុំធ្លាប់គិតបែបនោះដែរមនុស្សដែលឈរនៅក្នុងផ្លូវរបស់អ្នកកាលណាអ្នកកំចាត់ពួកគេចោលកាន់តែឆាប់កាន់តែប្រសើរប៉ុន្តែក្រោយមកខ្ញុំបានដឹងបំណែកខ្លះនៅលើក្តារមានប្រយោជន៍ជាងប្រសិនបើទុកវានៅជុំវិញដរាបណាគាត់ធ្វើចលនាភ្លាមចៅហ្វាយនីទីងខ្សែរបស់គាត់នឹងត្រូវបានបង្ហាញដោយធម្មជាតិគាត់និយាយត្រូវ James River មិនមែនជាបញ្ហាចម្បងឥឡូវនេះទេ Augusto West គឺអ្វីដែលអ្នកពិតជាត្រូវធ្វើគឺធ្វើឲ្យ Augusto West មុនពេលគាត់មានអារម្មណ៍ភ័យខ្លាចទាំងស្រុងឃើញអនាគតនាំគាត់មកកាន់ពិភពសម័យទំនើបនោះមានហានិភ័យខ្លាំងណាស់ប្រសិនបើយើងមិនអាចអញ្ជើញគាត់មុនបានយើងនឹងត្រូវអូសគាត់មកទីនេះដោយកម្លាំងលុះត្រាតែវាជាជំរើសចុងក្រោយដាច់ខាតខ្ញុំមិនណែនាំវាជាមុនទេសាកល្បងប្រើជំងឺរបស់អាធัวការជាសេះស្បើយរបស់ Howard និងក្រដាសទំនើបនិងអសជាភស្តាងទុក August West យកគំនិតនេះដោយខ្លួនឯងចុះប្រសិនបើភាពភ័យខ្លាចរបស់គាត់ខ្លាចជាមិនអាចគ្រប់គ្រងបានបន្ទាប់មកពិចារណានាំគាត់មកទីនេះប្រសិនបើព្រះចៅអធិរាជកំពុងស៊ើបអង្កេតអ្នកដោយសម្ងាត់រួចហើយវាមានន័យថាគាត់នឹងមិនរងចាំយូរទៀតទេបន្ទាប់មកអ្នកមិនអាចខ្លាចបានទេកាន់តែអ្នកខ្លាចគាត់កាន់តែសង្ស័យខ្ញុំយល់ថាហ្គេមនេះមិនមែននិយាយអំពីការតស៊ូដើម្បីព្រះបតាទេអំណាចរបស់អធិរាជគឺអំពីការសង្គ្រោះបេះដូងរបស់គាត់អ្នកហាក់ដូចជាមានបញ្ហាជាមួយពូរបស់អ្នកដើម្បីជួយសង្គ្រោះព្រះមាតាប្រហែលជាយើងត្រូវតែនាំព្រះចៅអធិរាជមកកាន់ពិភពលោកសម័យទំនើបដូចគ្នានេះដែរវាមានគ្រោះថ្នាក់ខ្ញុំដឹងប៉ុន្តែប្រសិនបើព្រះចៅអធិរាជបានឃើញវាដោយភ្នែកផ្ទាល់របស់ទ្រង់វាអាចជាមធ្យោបាយតែមួយគត់របស់ព្រះអង្គមិនថាអ្នកជ្រើសរើសអ្វីក៏ដោយខ្ញុំនឹងឈរនៅពីក្រោយអ្នកក្នុងការជួយសង្គ្រោះម្ចាស់ក្ត្រីអ្នកក៏កំពុងជួយសង្គ្រោះព្រះចៅអធិរាជផងដែរកុំឲ្យការស្អប់គ្រប់សង្កត់លើសេចក្តីគោរពប្រណិប័តរបស់អ្នកឡើយខ្ញុំចាំថាដាក់ខ្លួនស្ងាត់ប្រមូលអ្នកស្មោះត្រង់រងចាំរហូតដល់អធិរាជចាស់ចរានិងចាស់ចរាបន្ទាប់មកគ្រប់គ្រង James River និង Simon ដោយផ្ទាល់ដើម្បីឈ្នះនោះនៅតែជាផ្នត់គំនិតរបស់ឧទាមវាគ្រាន់តែជាការគ្រប់គ្រងបង្ការប៉ុណ្ណោះបងប្រុសឃ្លានោះធ្វើឲ្យវាស្ដាប់ទៅដូចជាការក្បត់ជាតិចុះផែនការទី2វិញ
ដំបូងឡើយគឺត្រូវធានាសុវត្ថិភាពម្ចាស់កត្រីសូហ្វីយ៉ានិងការពារអាធัวជំនួសយឺតនៅរបស់ទាំងនោះនៅក្នុងបន្ទប់គ្រឿងទេសនិងវិមានអាកាសជាមួយមនុស្សដែលអាចទុកចិត្តបានរងចាំរហូតដល់ James River ពិតជាចាប់យកការិយាល័យរបស់អាធិរីបន្ទាប់មកប្រមូលភស្តុតាងប្រឆាំងនឹងគាត់នោះគឺជាវិធីសាស្ត្រដែលមានសុវត្ថិភាពប៉ុន្តែវិធីសាស្ត្រសុវត្ថិភាពនេះមានចំណុចខ្វះខាតមួយព្រះចៅអាធិរីកំពុងស៊ើបអង្កេត Julian រួចហើយគាត់ប្រហែលជាមិនផ្ដល់ឲ្យអ្នកនៅអាយុ20ឆ្នាំទេតើ Grace Duke Thomas របស់គាត់គិតយ៉ាងណាដែរខ្ញុំគិតថាយើងត្រូវការវិធីសាស្ត្រពីរជ្រុងមួយមានសុវត្ថិភាពមួយប្រថុយប្រថានសុវត្ថិភាពមួយធានាសុវត្ថិភាពវិមានខ្យល់និងបន្ទប់គ្រឿងទេសហានិភ័យគឺអនុញ្ញាតឲ្យអាធិរាជប្រឈមមុខនឹងការពិតសម័យទំនើបនៅទីបំផុតមិនមែនគ្រាន់តែត្រឡប់ក្តារនោះទេប៉ុន្តែអ្នកត្រូវតែគិតវាឲ្យច្បាស់នាំអាធិរាជមកទីនេះប្រសិនបើគាត់គិតថាអ្នកកំពុងប្រព្រឹត្តអំពើក្បត់ជាតិវានឹងកាន់តែពិបាកនៅពេលអ្នកត្រឡប់មកវិញប្រសិនបើខ្ញុំមិននាំគាត់មកហើយអនុញ្ញាតឲ្យ James River ចូលទេជ្រុងឲ្យគីមីវិទ្យារបស់យើងមួយជំហានម្ដងវានឹងកាន់តែពិបាកសម្រាប់ព្រះមេដាខ្ញុំមិនខ្លាចការលំបាកសម្រាប់ខ្លួនឯងទេប៉ុន្តែខ្ញុំមិនអាចឲ្យព្រះមេដាហើយខ្ញុំបានត្រឡប់មកបន្ទប់គ្រឿងទេសវិញដោយគ្មានផ្លូវចេញបន្ទាប់មកវាត្រូវបានដោះស្រាយជាមុនសិនប្រើលទ្ធផលនៃការព្យាបាលរបស់អាធัวជាភស្តុតាងផ្ថំប្រសិនបើអូហ្គសនៅតែសង្ស័យវាបន្ទាប់មកអញ្ជើញគាត់ទៅកាន់ពិភពសម័យទំនើបចុះបើគាត់បដិសេធមិនមកបន្ទាប់មកខ្ញុំនឹងត្រូវប្រមាថព្រះចៅអធិរាជអូយើងបានបំផ្លាញអ្នកដែលខ្ញុំមិនបានបំផ្លាញទេខ្ញុំទើបតែរៀនមិនឲ្យរងចាំសេចក្តីស្លាប់ឃ្លាដែលអ្នកទើបតែនិយាយនោះស្ដាប់ទៅដូចជាមាននរណាម្នាក់កំពុងដើរចេញពីសៀវភៅប្រវត្តិសាស្ត្រដោយផ្ទាល់បន្ទាត់ណាដែលខ្ញុំមិនបានខូចខ្ញុំទើបតែរៀនមិនឲ្យរងចាំសេចក្តីស្លាប់លោកម្ចាស់ប្រសិនបើប្រវត្តិសាស្ត្រគ្រាន់តែបន្សល់ទុកផ្លូវតច្រកសម្រាប់ខ្ញុំបន្ទាប់មកខ្ញុំត្រូវតែរកផ្លូវចេញសម្រាប់ព្រះមេដាខ្ញុំជាមុនសិនតើអ្នកកំពុងមើលអ្វីអនាគតគឺអស្ចារ្យណាស់យប់គឺភ្លឺដូចថ្ងៃមនុស្សនៅសម័យរបស់អ្នកប្រសិនបើពួកគេបានឃើញរឿងនេះពួកគេប្រហែលជាសន្លប់ដោយសារឆក់ខ្ញុំខ្លាចណាស់ពេលខ្ញុំមកទីនេះដំបូងឥឡូវនេះខ្ញុំបានមើលវាមួយរយៈហើយខ្ញុំគិតថាជីវិតមនុស្សម្នាក់ពិតជាប្រសិនបើផ្ដោតតែលើសម័យកាលព្រះបតាព្រះមេដាចំណងជើងគឺតូចចង្អៀតពេកខ្ញុំបានរកឃើញវាហើយលោកម្ចាស់ខ្ញុំបានសង្កេតឃើញ Julian វេសថ្ងៃនេះប្រវត្តិសាស្ត្រនិយាយថាគាត់មានចិត្តល្អនិងសុភាពរាបសារប៉ុន្តែនៅពេលដែលគាត់និយាយអំពី James River ភ្នែករបស់គាត់មិនទន់ភ្លន់តតែសោះបុរសម្នាក់ដែលធ្លាប់ធ្វើជាព្រះអង្គម្ចាស់អស់រយៈពេលជាង30ឆ្នាំមិនអាចគ្រាន់តែទន់ភ្លន់បានទេភាពទន់ភ្លន់គឺជាស្នូលរបស់គាត់មិនមែនជាសញ្ញានៃភាពទន់ខ្សោយទេចុះបងប្រុសរបស់ខ្ញុំវិញតើគាត់ធ្វើពុតពីមុនដែរទេបងប្រុសរបស់អ្នកមិនបានធ្វើពុតទេគាត់ពិតជាត្រូវបានកំទេចក្រោមសម្ពាធវាមិនមែនថាគាត់ខ្លាចជាមនុស្សខូចខើនោះទេគាត់ទើបតែដឹងខ្លួនចុងក្រោយថាគាត់អាចក្រោកឈរឡើងដោយខ្លួនឯងបានខ្ញុំធ្លាប់គិតថាបងប្រុសរបស់ខ្ញុំមានតែខ្យល់ទេឋានៈព្រះបតាព្រះមេដាព្រោះគាត់កើតមុនប៉ុន្តែឥឡូវនេះខ្ញុំបានដឹងហើយការអង្គុយក្នុងទីតាំងនោះគឺដូចជាការអង្គុយលើបើកភ្លើងឆេះរាល់ថ្ងៃខ្ញុំឃើញតែចំណងជើងទេតែមិនដឹងថាវាធ្វើឲ្យគាត់រំភើបប៉ុណ្ណាទេដូច្នេះតើអ្នកនឹងធ្វើអ្វីឥឡូវនេះខ្ញុំឈប់តស៊ូដើម្បីវាហើយខ្ញុំមិននិយាយរឿងនេះដោយសារការស្អប់ទេឬគ្រាន់តែសម្រាប់ព្រះមេដារបស់ខ្ញុំដើម្បីស្ដាប់ខ្ញុំពិតជាមានអារម្មណ៍ថាបល្ល័ង្កមិនមែនចេញពីមនុស្សទេប្រសិនបើស៊ូដើម្បីវាប្រែក្លាយបងប្រុសខ្ញុំទៅជាព្រះអង្គម្ចាស់ដែលដួលរលំហើយប្រែក្លាយខ្ញុំទៅជារឿងកំប្លែងនៅក្នុងសៀវភៅប្រវត្តិសាស្ត្រវាមិនសមនឹងវាទេបន្ទាប់មកត្រឡប់ទៅធ្វើការពិតប្រាកដវិញការធ្វើជាបុរសល្អមិនមែនជាជំរឿសជំនួសទេវាអាចជាផ្លូវត្រូវតើបងប្រុសខ្ញុំនឹងជឿខ្ញុំទេមិនមែនភ្លាមទេប៉ុន្តែអ្នកអាចបន្តធ្វើវាបានលោកម្ចាស់ខ្ញុំចង់ទៅផ្ទះខ្ញុំឆាប់ណាស់ប្រសិនបើខ្ញុំស្នាក់នៅក្នុងទីក្រុងអាល់បៀនខ្ញុំតែងតែគ្រាន់តែជាថមីបើប្រៀបធៀបទៅនឹងបងប្រុសរបស់ខ្ញុំប្រសិនបើខ្ញុំទៅទ្រព្យសម្បត្តិរបស់ខ្ញុំទីបំផុតខ្ញុំអាចធ្វើជាខ្លួនឯងបានហើយអ្នកគួរតែនិយាយរឿងនេះពេលអ្នកត្រឡប់មកវិញប្រាប់ Richard ឲ្យញ៉ាំវាដោយខ្លួនឯងការដឹងថាពេលណាត្រូវឈប់គឺងាយស្រួលប៉ុន្តែការបោះជំហានថយក្រោយគឺពិបាកណាស់ថមីខ្ញុំសង្ឃឹមថាអ្នកពិតជាអាចបន្តទៅមុខទៀតនៅពេលនេះដូច្នេះនេះគឺជាផែនទីពិភពលោករបស់ព្រះបិតានាពេលអនាគតនេះមិនមែនគ្រាន់តែជាផែនទីនៃរាជាណាចក្រនោះទេវាគឺជាពិភពលោកដូចដែលបានឃើញនាពេលអនាគតមានទ្វីបជាច្រើនហួសពីសមុទ្រនិងប្រជាជាតិនានាហួសពីសមុទ្រខាងត្បូងខាងជើងខាងលិចពួកវាទាំងអស់មានទំហំធំជាងអ្វីដែលយើងធ្លាប់គិតទៅទៀតខ្ញុំធ្លាប់គិតសម្រាប់រាជាណាចក្រដើម្បីកាន់កាប់វាលទំនាបកណ្ដាលនិងព្រំដែនពិបាកគ្រប់គ្រាន់ហើយខ្ញុំមិនដែលរំពឹងថាពិភពលោកនឹងធំបែបនេះទេអេឌីហេតុអ្វីបានជាអ្នកបង្ហាញរឿងនេះដល់ព្រះបិតារបស់អ្នកតើគោលដៅរបស់អ្នកជាអ្វីខ្ញុំចង់ឲ្យរាជាណាចក្រមើលទៅសមុទ្រឆាប់
បន្ទាប់ពីការស្ទង់មិត្តដីធ្លីនៅខេត្តភៀកខាងត្បូងក្រសួងរដ្ឋាភិបាលអាចគាំទ្រកងទ័ពជើងទឹកសម្រាប់ដែនសមុទ្រពាណិជ្ជកម្មនិងការពារជាតិខ្ញុំមិនចង់ឲ្យរាជាណាចក្រការពារព្រំដែនរបស់ខ្លួនទេអ្នកបិទភ្នែកចង់បើកពាណិជ្ជកម្មតាមសមុទ្រមិនមែនដោយមិនប្រុងប្រយ័ត្នជាមុនសិនទេយើងតែងតាំងមន្ត្រីដើម្បីត្រួតពិនិត្យទីផ្សារបង្ក្រាបការរត់ពន្ធនិងគាំទ្រដល់ពាណិជ្ជកម្មផ្លូវសមុទ្រស្របច្បាប់បន្ទាប់មកប្រើប្រាស់ប្រាក់ចំណូលពាណិជ្ជកម្មដើម្បីផ្ដល់មូលនិធិដល់ការការពារព្រំដែនវាជាការប្រសើរជាងក្នុងការណែនាំជាជាងការរារាំងក្រុមតន្ត្រីបញ្ឈប់អ្នកដំណើរប៉ុន្តែមិនមែនប៉ូលីសដែលមានអំណាចទេចុច SB មិនលោភលន់លុយទេគាត់កំពុងគិតអំពីអនាគតរបស់រាជាណាចក្រខ្ញុំដឹងយើងនឹងចាប់ផ្ដើមនៅខេត្តភៀកខាងត្បូងកងកម្លាំងឆ្មាំអធិរាជនឹងចាប់អ្នករត់ពន្ធក្រសួងរដ្ឋាភិបាលនឹងរក្សាសៀវភៅបញ្ជីពាណិជ្ជកម្ម SB នឹងត្រួតពិនិត្យវាទាំងអស់មែនហើយលោកតាប៉ុន្តែមានរឿងមួយដែលខ្ញុំនឹងនិយាយនៅខាងមុខអ្នកណាដែលប្រើប្រាស់ពាណិជ្ជកម្មដើមសមុទ្រនេះដើម្បីតម្រង់ហោប៉ៅផ្ទាល់ខ្លួនរបស់ពួកគេខ្ញុំនឹងបកស្បែកពួកវាទាំងរស់សម្រាប់អ្នកណាដែលត្រូវការសម្លាប់កំណត់ច្បាប់ណាមួយដែលត្រូវការកំណត់ខ្ញុំយល់នៅតែសម្លឹងមើលភ្នែករបស់អ្នកត្រូវបានស្អិតជាប់នឹងវាម៉ារីប្រាប់ខ្ញុំតើមនុស្សនាពេលអនាគតគូពិភពលោកឲ្យច្បាស់យ៉ាងដូចម្ដេចពីព្រោះជំនាន់មួយទៅជំនាន់មួយបានដើរបានឃើញនឹងថតវាទុក SD របស់យើងការយល់ដឹងរបស់គាត់ពិតជាបានពង្រីកគាត់តែងតែល្អគាត់ទើបតែធ្លាប់ការពីអ្នកឥឡូវនេះជាមួយ Mr. Vai គាត់ហ៊ានគិតទៅមុខទៀតខ្ញុំខ្លាចថាគាត់គិតវែងឆ្ងាយពេកហើយនឹងធ្វើការរហូតដល់ស្លាប់ហើយគុំតែងតែធ្វើឲ្យគាត់កាន់វាតែម្នាក់ឯងការកែលម្អកង់ទឹកគឺល្អប៉ុន្តែកុំញញែកជាមួយស្នប់អគ្គិសនីតើអ្នកដឹងទេថាអគ្គិសនីត្រូវបានផលិតយ៉ាងដូចម្ដេចខ្ញុំនឹងសរសេរវាចុះប៉ុន្តែខ្ញុំមិនគ្រាន់តែចម្លងវាទេបន្ទាប់មកធ្វើឲ្យច្បាស់ថាពួកគេពិតជាមើលទៅដូចជាបងប្អូនប្រុសពិតឥឡូវនេះធ្វើការជាមួយគ្នាប្រសើរជាងការស្មានគ្នាទៅវិញទៅមកជូលៀនមើលទៅដូចគ្រូបង្រៀនតាមផ្ទះកាន់តែខ្លាំងឡើងឥឡូវនេះតើអ្នកពិតជាមានគម្រោងនាំព្រះចៅអធិរាជមកទីនេះមែនទេប្រសិនបើខ្ញុំមិនធ្វើបែបនេះទេព្រះមាតានិងពូរបស់ខ្ញុំនឹងតែងតែស្ថិតក្នុងហានិភ័យបន្ទាប់មកត្រៀមខ្លួនសម្រាប់អ្វីដែលអាក្រក់បំផុតអធិរាជរបស់អ្នកមិនដូចព្រះបិតារបស់ខ្ញុំទេព្រះបិតារបស់ខ្ញុំមានចរិតរឹងរូសប៉ុន្តែមានចិត្តទន់ភ្លន់ពេលព្រះបិតារបស់អ្នកខ្លាចជាមនុស្សខុសខើគាត់មិនទាំងលើកលែងទោសខ្លួនឯងផងនោះហើយជាមូលហេតុដែលខ្ញុំមិនអាចរងចាំគាត់ត្រឡប់មកផ្ទះវិញបានប្រសិនបើអ្នកពិតជាមានគម្រោងនាំគាត់មកកុំឲ្យគាត់អានសៀវភៅប្រវត្តិសាស្ត្រមុនគេអនុញ្ញាតឲ្យគាត់ឃើញអាធัวជាមុនសិនអនុញ្ញាតឲ្យគាត់ឃើញថាពិភពលោកសម័យទំនើបអាចជួយសង្គ្រោះជីវិតបានបន្ទាប់មកឲ្យគាត់មើលថាអ្នកណានឹងស្លាប់នាពេលអនាគតកុំធ្វើឲ្យខូចសណ្ដាប់ធ្នាប់នេះសំខាន់ណាស់ផ្ដល់ក្តីសង្ឃឹមដល់គាត់ជាមុនសិនបន្ទាប់មកផ្ដល់ការជឿចាប់ដល់សេះបើមិនដូច្នោះទេអូគូស្ទូសនឹងគិតថាអ្នកកំពុងជេរប្រមាថគាត់ឃើញអាធัวជាមុនសិនរួចទើបឃើញអនាគតប្រាប់ខ្ញុំផងតើអ្នកបានសម្រេចចិត្តហើយឬនៅខ្ញុំនឹងសូមការអនុញ្ញាតពីព្រះបិតាដើម្បីទៅរកប្អូនស្រីរបស់ខ្ញុំប្រសិនបើអ្នកទៅទីនោះអ្នកនឹងមិនអាចនៅក្បែរព្រះមហាក្សត្រជារៀងរាល់ថ្ងៃបានទេព្រះមាតាខ្ញុំធ្លាប់ចង់នៅក្បែរព្រះបិតារាល់ថ្ងៃខ្លាំងណាស់ប៉ុន្តែបើខ្ញុំនៅយូរទៀតខ្ញុំនឹងឆ្កួតខ្ញុំកាន់តែមានអារម្មណ៍ដូចខ្លួនឯងតិចទៅអ្នកមិនត្រូវការបល្លង់ក៏ដើម្បីបញ្ជាក់ខ្លួនឯងទេខ្ញុំដឹងថាខ្ញុំចង់ក្លាយជាកូនប្រុសព្រះបិតាដែលមានមោទនភាពនិងជាបងប្រុសម្នាក់ឆាលេងត្រូវខ្លាចទៀតហើយខ្ញុំស្នើសុំឲ្យព្រះមហាក្សត្រគ្រប់គ្រងសៀហ្វៀតើអ្នកកំពុងធ្វើអ្វីខ្ញុំចង់ចាក់ចេញពីទីក្រុងអាល់បៀននិងធ្វើការងារជាក់ស្ដែងក្នុងការអប់រំកសិកម្មសៀហ្វៀការសរសេរនិងការសិក្សាខ្ញុំចង់សាកល្បងវាទាំងអស់ថមមីដែលបង្ខំអ្នកគ្មានអ្នកណាបង្ខំខ្ញុំទេខ្ញុំរកវាឃើញដោយខ្លួនឯងប្រសិនបើខ្ញុំស្នាក់នៅក្នុងទីក្រុងអាល់បៀនពួករដ្ឋមន្ត្រីតែងតែប្រៀបធៀបខ្ញុំទៅនឹងបងប្រុសរបស់ខ្ញុំទទួលបានព្រះគុណកាន់តែច្រើនពីអ្នកវាកាន់តែពិបាកសម្រាប់គាត់ហើយវាកាន់តែពិបាកសម្រាប់ខ្ញុំគ្រាន់តែជាបងប្រុសសាមញ្ញម្នាក់ថមមីមិនព្យាយាមលាក់ខ្លួនទេគាត់ចង់ចុះចេញពីក្តារអុកអ្នកទាំងអស់គ្នា
តើអ្នកកំពុងបន្ទោសខ្ញុំមែនទេខ្ញុំមិនបន្ទោសអ្នកទេខ្ញុំសង្ឃឹមថាអ្នកអាចយល់បានខ្ញុំនិងថមមីមិនមែនជាស្ត្រូវនឹងគ្នាទេខ្ញុំក៏មិនចង់ខ្លាយជាអ្នកចរចាដែរបន្ទះជីបសម្រាប់បឡង់ខ្ញុំចង់ទៅសៀហ្វីលហើយខ្លាយជាដូចអ្នកណាអាចចែករំលែកបន្ទុករបស់អាល់បៀនបានយ៉ាងពិតប្រាកដរីឆាតឲ្យគាត់ទៅមិនអីទេខ្ញុំអនុញ្ញាតឲ្យអ្នកគ្រប់គ្រងសៀហ្វីលឥឡូវនេះអ្នកគឺជាដូចវិកតអរគុណអធិបតេយ្យឲ្យភាពពេលអ្នកមកដល់ជើងរបស់អ្នកធ្វើការងារបានល្អកុំធ្វើឲ្យខ្ញុំខ្មាស់អៀនខ្ញុំនឹងមិនធ្វើឲ្យព្រះមហាក្សត្រចុះចាញ់ឡើយអាណាចក្រនៃអច្ឆរិយៈនោះខ្ញុំពិតជាមិនអាចទៅមើលបានទេហេតុអ្វីមិនអញ្ចឹងប្រសិនបើព្រះមហាក្សត្រយាងទៅលោកប្រហែលជានឹងផ្លាស់ទៅឆ្ងាយមួយយប់រីឆាតស្នាក់នៅអាល់បៀនដោយសន្តិភាពផ្លូវចិត្តចំពោះអាណាចក្រនៃអភូតហេតុក្មេងនឹងខ្ញុំនឹងតាមដានវាសម្រាប់អ្នកទាំងអស់គ្នាមានគំនិតតែមួយឥឡូវនេះវាដំណើរការព្រះមហាក្សត្របានអនុញ្ញាតឲ្យខ្ញុំគ្រប់គ្រងសៀហ្វីលហើយបានតែងតាំងខ្ញុំជាឧកញ៉ានាយកខ្ញុំគួរតែហៅអ្នកថាព្រះគុណរបស់ទ្រង់ដូចវិកតចាប់ពីពេលនេះទៅប្រសិនបើអ្នកមិនទាន់សាំនឹងវាបងប្រុសអ្នកនៅតែអាចហៅខ្ញុំថាថមមីបានរងចាំរហូតដល់អ្នកពិតជាបង្កើតអ្វីមួយរបស់សាហ្វីបន្ទាប់មកខ្ញុំនឹងសម្រេចចិត្តថាត្រូវហៅអ្នកថាអ្វីសៀហ្វីលល្អវាមានមូលដ្ឋានកសិកម្មល្អសម្រាប់ការធ្វើតេស្តអប់រំកសិកម្មនិងរដ្ឋាភិបាលមូលដ្ឋានកុំរំពឹងថានឹងធ្វើចលនាធំភ្លាមស្វែងយល់ពីបញ្ជីគណនេយ្យឲ្យជាមុនសិនខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងការស្រោចទឹកឧបករណ៍និងឧបករណ៍កសិកម្មរបស់ទំនើបមិនអាចចម្លងបានត្រឹមត្រូវទេប៉ុន្តែយើងអាចរៀនវិធីសាស្ត្រនេះជាកំណត់ចំណាំរបស់ខ្ញុំលើការស្ទង់មិត្តដីធ្លីនៅខេត្តអាល់បៀនមើលចុះកុំគ្រាន់តែចម្លងវាសៀហ្វីលគឺខុសគ្នាអរគុណបងប្រុសផ្លូវអាល់បៀនមិនមែនគ្រាន់តែប្រញាប់ប្រញ័រទៅរកទីបញ្ចប់ដ៏លំបាកនោះទេទៀតហើយផ្នែកនោះក៏ចាប់ផ្ដើមទៅឆ្ងាយជាងមុនដែរអ្នកដែលពិបាកបំផុតនៅតែជាជូលៀនតើអ្នកប្រកាសទេថាខ្ញុំជាអ្នកដែលអ្នកចង់នាំមកគឺអធិរាជអូគូស្តូវេសមិនមែនអាធួរមិនមែនហូវើទេព្រោះទ្រង់ជាអធិរាជគាត់ត្រូវតែឃើញវាដោយខ្លួនឯងតើអ្នកមានគម្រោងនាំគាត់ដោយរបៀបណាសួរឲ្យបានល្អសួរមុនគេហើយប្រសិនបើគាត់បដិសេធតើនេះជាអ្វីថ្នាំងមួយគេងអ្នកណាឲ្យថ្នាំងមួយគេងអ្នកមិនមែនខ្ញុំទេមិនមែនខ្ញុំដែរតើព្រះអង្គរបស់អ្នកបានដួលរំហើយឬនៅបណ្ឌិតសភាបានវិវត្តទៅជាអធិរាជដែលប្រើប្រាស់គ្រឿងញៀនឥឡូវកុំបារម្ភអីលោកលុះត្រាតែវាចាំបាច់ទាំងស្រុងខ្ញុំនឹងមិនប្រើវាទេអ្នកកំពុងមានគម្រោងដាក់ថ្នាំញៀនលើអធិរាជអូគូស្តូវេសប្រសិនបើខ្ញុំមិនធ្វើបែបនេះទេព្រះមាតានិងពូរបស់ខ្ញុំនឹងរស់នៅលើគែមជានិច្ចខ្ញុំមិនធ្វើបែបនេះដើម្បីសង្គ្រោះជីវិតខ្លួនឯងទេខ្ញុំគ្រាន់តែចង់មុនពេលដែលព្រះចៅអធិរាជចាត់វិធានការដែលបានកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រទាញគាត់មកវិញបន្ទាប់ពីអ្នកនាំគាត់មកទីនេះកុំបង្ខំគាត់ឲ្យអានសៀវភៅប្រវត្តិសាស្ត្រភ្លាមអនុញ្ញាតឲ្យគាត់ឃើញអាធួរត្រូវបានសង្គ្រោះជាមុនសិនផ្ដល់ក្តីសង្ឃឹមដល់គាត់ជាមុនសិនរួចផ្ដល់ការពិតយល់ព្រមសួរមុនគេប្រសិនបើគាត់បដិសេធយើងនឹងប្រើផែនការបម្រុងទុកប៉ុន្តែកុំប្រើថ្នាំខុសកុំធ្វើបាបអ្នកណាខ្ញុំយល់អ្នកកំពុងជ្រើសរើសបង្វែរក្តារដោយខ្លួនឯងបើខ្ញុំមិនត្រឡប់វិទេព្រះមាតាខ្ញុំនឹងគ្មានផ្លូវចេញទេគ្មានកំណត់ត្រានៅច្រកទ្វារក្រុងទេគ្មានដាននៅលើដងផ្លូវដែលគ្មាននរណាម្នាក់នៅក្នុងវិមានអាកាសដឹងទេ
តើព្រះអង្គម្ចាស់បានទៅណាអ្នកបានស្វែងរកអស់រយៈពេល7ថ្ងៃហើយនេះជាវាអត់ទោសឲ្យខ្ញុំចំពោះភាពអសមត្ថភាពរបស់ខ្ញុំតើព្រះអង្គម្ចាស់នៅណាព្រះអង្គម្ចាស់កំពុងរងចាំនៅខាងក្រៅសូមអនុញ្ញាតឲ្យទ្រង់យាងចូលជូលីអ្វីឲ្យប្រកាសតើអ្នកកំពុងលាក់ខ្លួនពីខ្ញុំមែនទេខ្ញុំពិតជាកំពុងលាក់បាំងអ្វីមួយពីអធិរាជមែននិយាយពីបញ្ហានេះតាក់ទងនឹងអធិរាជព្រះមេដារបស់ខ្ញុំនិងពូរបស់ខ្ញុំវាក៏តាក់ទងនឹងអនាគតនៃចក្រភពផងដែរខ្ញុំចង់អញ្ជើញព្រះចៅអធិរាជមកទស្សនាវាដោយភ្នែករបស់គាត់ផ្ទាល់អញ្ជើញខ្ញុំទៅណាទៅកន្លែងដែលអ្នកអាចមើលឃើញអនាគតឥតប្រយោជន៍ប្រសិនបើខ្ញុំមានចិត្តណាក្បត់ជាតិខ្ញុំសុខចិត្តស្លាប់ដោយដាវរបស់អធិរាជប្រសិនបើអ្នកពិតជាគ្មានចិត្តណាក្បត់ជាតិទេបន្ទាប់មកស្នាក់នៅក្នុងវិមានរាជទាយាទអ្នកមិនត្រូវបានអនុញ្ញាតឲ្យទៅកន្លែងណាទេចំពោះអាធัวខ្ញុំនឹងបញ្ជូនអ្នកផ្សេងទៅមើលគាត់ខ្ញុំសង្ឃឹមថាវាជូលៀននេះគ្រោះថ្នាក់ណាស់ព្រះមេដាយើងមិនអាចពន្យាពេលទៀតទេព្រះចៅអធិរាជនឹងចាត់អ្នកផ្សេងឲ្យទៅមើលពូជំហានបន្ទាប់គឺការបែងចែកអ្វីដែលជាគ្រួសារបន្ទប់ញើសនិងវិមានអាកាសដោយសារតែព្រះករុណាបានសួរព្រះចៅអធិរាជរួចហើយវាមិនមែនជាការមិនគោរពទេប៉ុន្តែទ្រង់គឺជាព្រះចៅអធិរាជនិងជាព្រះបិតារបស់អ្នកពិតជាដោយសារតែគាត់ជាព្រះបិតារបស់ខ្ញុំត្រូវតែមុនពេលគាត់បោះជំហាននៅក្នុងសៀវភៅប្រវត្តិសាស្ត្រទាញគាត់មកវិញអ្នកត្រូវតែរស់ឡើងវិញកុំបារម្ភអីព្រះមេដាលើកនេះខ្ញុំមិនអង្វរអធិរាជឲ្យជឿខ្ញុំទេខ្ញុំកំពុងនាំគាត់ទៅមើលផ្លូវដែលនឹងអនុញ្ញាតឲ្យយើងទាំងអស់គ្នារស់រានមានជីវិតគ្មានវិធីណាដែលជូលៀនពិតជាបាននាំគាត់មកទីនេះទេជូលៀនតើអ្នកហ៊ានយ៉ាងណាសូមលោកម្ចាស់ក្សត្រីស្ងប់ចិត្តចុះខ្ញុំគ្រាន់តែអញ្ជើញអ្នកឲ្យមើលរឿងនេះដោយខ្លួនឯងខ្ញុំកំពុងដេកលក់ក្នុងបន្ទប់គេងរបស់ខ្ញុំហើយភ្ញាក់ឡើងនៅកន្លែងនេះអ្នកហៅវាថាជាការអញ្ជើញសូមព្រះអង្គទ្រង់ស្ងប់ចិត្តនេះជាសម័យកាលទំនើបជាង2100ឆ្នាំបន្ទាប់ពីអាបធ្មប់អាល់ហាំប្រាខ្ញុំឈ្មោះសាមូអែលវ៉ៃខ្ញុំមិនមែនជាអ្នកយាមអាបធ្មប់ទេគាត់គួរឲ្យខ្លាចជាងព្រះបតាខ្ញុំទៅទៀតពេលគាត់ខឹងខ្លាំងពេករក្សាវាចុះគាត់ធ្វើឲ្យអ្នកឈឺចាប់ហើយអ្នកអាចជានរណាខ្ញុំជាឆាឡេសអ៊ីដែនព្រះអង្គម្ចាស់នៃអាល់បៀនខ្ញុំជាអេដវើតប្រៃព្រះអង្គម្ចាស់នៃរាជានុសិទ្ធអាល់បៀនរាជាណាចក្រខ្ញុំមិនដែលយឺពីពួកគេទេនោះហើយជាមូលហេតុដែលខ្ញុំនិយាយថានេះជាអនាគតជូលៀនអ្នកបានអូសខ្ញុំទៅរូងអាបធ្មប់នេះហើយបានរកឃើញព្រះនាងនាពេលអនាគតពីអង្គជាសាក្សីតើអ្នកកំពុងបង្ខំខ្ញុំឲ្យជឿអ្នកមែនទេខ្ញុំមិនហ៊ានបង្ខំអ្នកទេលោកតាខ្ញុំគ្រាន់តែចង់ជួយសង្គ្រោះអ្នកជួយសង្គ្រោះព្រះមេដានិងជួយសង្គ្រោះខ្លួនឯងខ្ញុំសុខសប្បាយទេហេតុអ្វីខ្ញុំត្រូវសន្សំពីព្រោះសៀវភៅប្រវត្តិសាស្ត្រនិយាយថាអ្នកជាជនក្បត់ដែលទុកចិត្តនៅក្នុងឆ្នាំចុងក្រោយរបស់អ្នករឿងអាស្រូវអាបធ្មប់បានផ្ទុះឡើងខ្ញុំចាញ់ហើយចង់សម្លាប់ខ្លួនព្រះមេដាបានចង់សម្លាប់ខ្លួននៅក្នុងបន្ទប់លក់គ្រឿងទេសនៅថ្ងៃដដែលមិនសមហេតុផលអ្នកគឺជាព្រះអង្គម្ចាស់របស់ខ្ញុំអ្នកណាហ៊ានបង្ខំអ្នកហើយខ្ញុំអាចធ្វើបាបព្រះមេដារបស់អ្នកដោយរបៀបណាអ្នកមិនទាន់ត្រូវជឿសៀវភៅប្រវត្តិសាស្ត្រនៅឡើយទេប៉ុន្តែសូមក្រឡេកមើលជូលៀនដំបូងគេនេះបើអ្នកកំពុងបោកប្រាស់ខ្ញុំនឹងមិនអត់ទោសឲ្យអ្នកឡើយបើខ្ញុំនិយាយកុហកសំបីតែពាក់កណ្ដាលខ្ញុំនឹងទទួលយកការដាក់ទណ្ឌកម្មណាមួយពីព្រះអង្គព្រះមហាក្សត្រជូលៀនអ្នកគួរតែពន្យល់ខ្លួនឯងខ្ញុំចង់មានន័យថាគ្មានគ្រោះថ្នាក់ដល់អធិរាជទេខ្ញុំចង់ឲ្យអធិរាជឃើញដោយផ្ទាល់ភ្នែកអ្វីដែលអនាគតមានអនាគតពេញមួយជីវិតរបស់ខ្ញុំបានពឹងផ្អែកលើសង្គ្រាមនិងយុទ្ធសាស្ត្រមិនមែនមន្តអាគមទេនេះមិនមែនជាមន្តអាគមទេវាជាអនាគតអ្នកមិនចាំបាច់ជឿយើងទេប៉ុន្តែសូមមើលរឿងនេះជាមុនសិនការបំភាន់ព្រះករុណាតើអ្នកគិតថាការបំភាន់អាចបំភ្លឺពីដានបានទេឆាលដ៏ភ្លឺស្វាងម្នាក់នេះគ្រប់គ្រាន់ហើយអ្នកបាននាំខ្ញុំមកទីនេះប្រើវត្ថុចម្លែកទាំងនេះដើម្បីបង្ខំខ្ញុំឲ្យជឿអ្នក
ខ្ញុំមិនហ៊ានបង្ខំអ្នកទេព្រះមហាក្សត្រឲ្យខ្ញុំគ្រាន់តែសុំឲ្យអ្នកជួបនរណាម្នាក់ជាមុនសិនអាធัวប្រធានបទរបស់អ្នកអាធัวវេសជំរាបសួរព្រះចៅអធិរាជជើងរបស់អ្នកមានអ្វីកើតឡើងអស្ថាម័យទំនើបបានព្យាបាលរបួសចាស់របស់ខ្ញុំដោយសម្រាប់បន្ថែមបន្តិចទៀតខ្ញុំនឹងអាចដើរបានធម្មតាតើវាពិតជាអ្នកមែនទេវាគឺជាខ្ញុំព្រះករុណាព្រះមហាក្សត្រព្រះអង្គម្ចាស់បាននាំខ្ញុំមកទីនេះដើម្បីជួយសង្គ្រោះខ្ញុំនិងដើម្បីជួយសង្គ្រោះព្រះមហាក្សត្រីព្រះមហាក្សត្រយានីនិងព្រះចៅអធិរាជព្រះបតាប្រសិនបើខ្ញុំកំពុងរៀបចំផែនការក្បត់ជាតិខ្ញុំមិនបានសង្គ្រោះពូរបស់ខ្ញុំមុនទេនេះជាការពិនិត្យសុខភាពរបស់អាធัวនិងកំណត់ត្រាព្យាបាលឱសថទំនើបអាចជួយសង្គ្រោះជីវិតបានប៉ុន្តែវាមិនមែនជាអភូតហេតុទេខ្ញុំមិនអាចអានពាក្យទាំងអស់នេះបានទេខ្ញុំអាចពន្យល់ពួកគេដល់អ្នកព្រះបតាហេតុអ្វីបានជាអ្នកមិនប្រាប់ខ្ញុំអំពីរឿងនេះពីមុនមករបួសចាស់វាធ្ងន់ធ្ងររួចទៅហើយព្រះមហាក្សត្រមានរឿងជាច្រើនដែលត្រូវដោះស្រាយជារៀងរាល់ថ្ងៃខ្ញុំមិនចង់ដាក់បន្ទុកអ្នកជាមួយនឹងរាងកាយដែលខូចរបស់ខ្ញុំទេអ្នករាល់គ្នាកំពុងធ្វើការសម្រេចចិត្តជំនួសខ្ញុំពីព្រោះយើងខ្លាចអធិរាជនឹងធ្វើការហើយយើងខ្លាចការសង្ស័យរបស់គាត់អ្វីដែលអ្នកឃើញឥឡូវនេះគឺជាក្តីសង្ឃឹមបន្ទាប់យើងត្រូវតែប្រឈមមុខនឹងការឈឺចាប់អូយឈឺចាប់អ្វីម្លេះកំណត់ត្រាប្រវត្តិសាស្ត្រដែលអ្នកទុកចិត្តលើអ្នកជំនាញខាងអាល់គីមីក្នុងវ័យចំណាស់របស់អ្នក James River Simon Win និងអ្នកដទៃទៀតបានប្រើមន្តអាគមដើម្បីបំភ័យព្រះអង្គម្ចាស់ Julian ត្រូវបានបង្ខំឲ្យបេះបោរហើយបានចង់សម្លាប់ខ្លួនបន្ទាប់ពីចាញ់ម្ចាស់ក្ត្រី Sophia នៅថ្ងៃដដែលបានចង់សម្លាប់ខ្លួននៅក្នុងបន្ទប់គ្រឿងទេសដ៏មិនសមហេតុផលលើកដំបូងដែលខ្ញុំបានរើវាខ្ញុំក៏គិតថាវាមិនសមហេតុផលដែរប៉ុន្តែវាត្រូវបានសរសេរយ៉ាងច្បាស់នៅក្នុងសៀវភៅប្រវត្តិសាស្ត្រតើខ្ញុំអាចធ្វើបាបព្រះមាតារបស់អ្នកដោយរបៀបណាខ្ញុំក៏មិនជឿដែរនោះហើយជាមូលហេតុដែលខ្ញុំនាំអ្នកមកទីនេះព្រះបតាមុនពេលថ្ងៃនោះមកដល់ខ្ញុំចង់ទាញអ្នកមកវិញគាត់ចាប់ផ្ដើមស្ដាប់គាត់និយាយខ្លាំងប៉ុន្តែបេះដូងរបស់គាត់ផ្អែមល្ហែមរួចទៅហើយតើអ្នកគិតថាខ្ញុំថ្លង់ទេប្រសិនបើអ្នកនឹងអានវាទាំងអស់គុំគ្រាន់តែមើលអំពើអាបធ្មប់សូមក្រឡេកមើលសមិទ្ធផលដំបូងរបស់អ្នកផងដែរអ្នកគឺជាអធិរាជអូហ្គឹសវេសអ្នកមើលឃើញដ៏អស្ចារ្យម្នាក់អ្នកបានពង្រីកព្រំដែនហើយបានកសាងមរតកដ៏អស់កលឹបជានិច្ចប្រវត្តិសាស្ត្រនឹងមិនគ្រាន់តែចងចាំកំហុសរបស់អ្នកទេជំនាន់ក្រោយៗចងចាំរឿងទាំងនេះពួកគេពិតជាព្រះបតាមែនអំពើល្អដែលអ្នកបានធ្វើគឺលើសពីហានិភ័យទៅទៀតប៉ុន្តែកំពុងស្វែងរកអន្តភាពដោយទុកចិត្តលើអ្នកជំនាញខាងអាល់គីមីឧបត្តិហេតុអាបធ្មប់ការបះបោររបស់ព្រះនាងយកអាថ៌កំបាំងរបស់សភាពាណិជ្ជកម្មគ្រឿងទេសពួកគេបានក្លាយជាកំហុសដែលមិនអាចប្រកែកបាននៅក្នុងប្រវត្តិសាស្ត្រខ្ញុំមិនទុកចិត្តមនុស្សទាំងនេះទេនៅក្នុងឆ្នាំចុងក្រោយរបស់អ្នកខ្លាចស្លាប់ខ្លាចបាត់បង់ការគ្រប់គ្រងខ្លាចភាពមិនស្មោះត្រង់ពីអ្នកដែលនៅជិតអ្នកមិនបានកើតមកល្ងងទេប៉ុន្តែជាជំហានអ្នកត្រូវបានជំរុញដោយការភ័យខ្លាចតើអ្នកកំពុងបង្រៀនខ្ញុំមែនទេខ្ញុំកំពុងប្រាប់អ្នកថាអនាគតមិនគ្រាន់តែបែកបាក់ភ្លាមៗនោះទេវាបានរសាត់ចេញពីទិសដៅបន្តិចម្ដងតែសៀវភៅប្រវត្តិសាស្ត្រពិតជានិយាយថាខ្ញុំបានសម្លាប់អ្នកមែនទេនិងរាល់ពាក្យសម្ដីរបស់ព្រះមាតាអ្នកខ្ញុំចង់ឃើញសៀវភៅទាំងនោះណាស់ពួកគេទាំងអស់គ្នាមិនអីទេប៉ុន្តែអ្នកត្រូវតែសន្យានឹងខ្ញុំរឿងមួយពីព្រោះនេះមិនមែនសម្រាប់ខ្ញុំទេវាគឺសម្រាប់ Julian និងម្ចាស់ក្ត្រី Sophia បន្ទាប់ពីអានពួកគេអ្នកមិនអាចត្រឡប់ទៅវិញហើយចាប់ដើមសម្លាប់មនុស្សបានទេ James River Simon Win និង Henry Sau ពួកគេសុំនឹងស្លាប់ប៉ុន្តែអ្នកមិនអាចសម្លាប់ពួកគេដោយគ្មានភស្តុតាងបានទេបើមិនដូច្នោះទេមនុស្សនឹងគ្រាន់តែនិយាយថាព្រះអង្គម្ចាស់បានប្រើការកុហកពីអនាគតដើម្បីញុះញង់អធិរាជឲ្យសម្លាប់អាធัวវេសជើងឯក Harvard អ្នកគឺជាដៃស្ដាំរបស់ខ្ញុំសម្រាប់ Champion Harvard និងខ្ញុំការទទួលបានទំនុកចិត្តពីព្រះចៅអធិរាជគឺជាសំណាងដ៏អស្ចារ្យបំផុតរបស់យើងប៉ុន្តែក្រោយមកខ្ញុំមិនអាចការពារមនុស្សដែលអ្នកទុកចោលបានឡើយព្រះបតាវាមិនទាន់យឺតពេលទេ Juliet បរិសចំណាស់របស់អ្នកក៏ធ្លាប់មានថ្ងៃរុងរឿងរបស់គាត់ដែរអ្នកស្ថិតនៅក្នុងថ្ងៃរុងរឿងរបស់អ្នកឥឡូវនេះដរាបណាអ្នកសុខចិត្តងាកក្រោយទាំងនេះនៅតែអាចជាពេលវេលាល្អរឿងដ៏គួរឲ្យខ្លាចបំផុតអំពីប្រវត្តិសាស្ត្រមិនមែនថាវាសរសេរចុងបញ្ចប់ទេវាគឺជាការធ្វើឲ្យមនុស្សជឿចុងបញ្ចប់មិនអាចផ្លាស់ប្ដូរបានទេលោកវៃសូមអនុញ្ញាតឲ្យខ្ញុំសួរអ្នកប្រសិនបើអ្នកជាខ្ញុំពេលត្រឡប់មកវិញតើអ្នកធ្វើអ្វីមុនគេស៊ើបអង្កេត James River គ្រាន់តែស៊ើបអង្កេតជាមុនសិនរួចសម្លាប់ចោលការសម្លាប់ James River គឺងាយស្រួលប៉ុន្តែសម្លាប់គាត់តាមរបៀបដែលធ្វើឲ្យមនុស្សគ្រប់គ្នាជឿជាក់ពិបាកហើយរឿងទី
សម្អាតអាល់គីមីនិងទី3ផ្ដល់ឲ្យព្រះអង្គម្ចាស់នៅមធ្យោបាយការពារខ្លួនហើយអ្វីបានជាព្រះអង្គម្ចាស់ត្រូវការពារខ្លួនពីព្រោះនៅពេលដែលព្រះបតាសង្ស័យកូនប្រុសរបស់គាត់កូនប្រុសគ្មានផ្លូវចេញទេពេលដែលគ្មានផ្លូវចេញសូម្បីតែបុរសដែលមានចិត្តល្អបំផុតក៏អាចដកដៅរបស់គាត់បានដែរព្រះករុណាជាម្ចាស់ជីវិតលើត្បូងមិនខ្លាចសេចក្តីស្លាប់ទេគាត់ខ្លាចព្រះមហាក្សត្រីយានីម្ចាស់ក្ត្រីនឹងគ្មានអ្នកណាការពារនាងទេគាត់ខ្លាចអ្នកទាំងពីរនឹងបញ្ចប់ការគូដាវខ្ញុំយល់ពន្លឺទាំងនេះនាពេលអនាគតភ្លឺជាងអ្នកដែលនៅទីក្រុងអាល់ប៊ីនឆ្ងាយណាស់មនុស្ស 2000 ឆ្នាំក្រោយមកកំពុងឈរនៅលើស្មារបស់អ្នកដែលនៅពីមុខពួកគេតើលោកវៃបានបង្រៀនអ្នកអំពីរឿងនេះទេខ្ញុំបានគិតវាដោយខ្លួនឯងអ្នកធំឡើងហើយខ្ញុំគ្រាន់តែចង់ឲ្យអ្នកនិងព្រះមាតារស់នៅជីវិតល្អអនាគតគឺរឹងមាំមិនត្រឹមតែអាវុធប៉ុណ្ណោះទេត្រូវហើយវាខ្លាំងខាងវិទ្យាសាស្ត្រអប់រំប្រព័ន្ធព័ត៌មានអាហារសង្គ្រាមគ្រាន់តែជាផ្នែកមួយប៉ុណ្ណោះប្រសិនបើក្រភពបានរៀនរឿងនេះមុននេះអ្នកមិនអាចរៀនវាទាំងអស់បានទេហើយអ្នកមិនគួររៀនដោយងើតងល់នោះទេអ្វីដែលអ្នកយកមកវិញមិនមែនជាបច្ចេកវិទ្យាខ្លួនឯងទេវាគឺជាផ្នត់គំនិតតែផ្នត់គំនិតនោះជាអ្វីឲ្យមនុស្សហានឲ្យបានច្រើនអនុញ្ញាតឲ្យមន្ត្រីមូលដ្ឋានរក្សាសៀវភៅកត់ត្រាឲ្យច្បាស់លាស់អនុញ្ញាតឲ្យគ្រូពេទ្យទទួលបានបទពិសោធន៍បន្តកែលម្អឧបករណ៍កសិកម្មនិងឧបករណ៍ទឹកគុំដាក់ទម្ងន់របស់ជាតិគ្រាន់តែពង្រីកទឹកដីតើអធិរាជបានចាប់ផ្ដើមមេរៀនរបស់ទ្រង់ហើយឬនៅអធិរាជដែលរៀនថ្នាក់គួរឲ្យខ្លាចជាងព្រះអង្គម្ចាស់ឆ្ងាយណាស់អ្នកក៏ដូចគ្នាដែរនេះជារបៀបដែលអ្នកនិយាយដើមគេអំពីមនុស្សចាស់របស់អ្នកខ្ញុំដឹងថាខ្ញុំខុសខ្ញុំក៏សុំទោសដែរអ្នកអាចយករបស់ទាំងនេះមកវិញបានប៉ុន្តែវាមិនមែនជាសៀវភៅវិទ្យាមិនទេជាពិសេសផ្នែកវិទ្យាសាស្ត្រកុំសាកល្បងវាដោយងើតងល់បើខ្ញុំបញ្ជាឲ្យគ្រូពេទ្យរាជវង្សដើម្បីចងក្រងកំណត់ត្រាវិទ្យាសាស្ត្រនិងលើកកម្ពស់ការពិនិត្យឡើងវិញដោយមិត្តភ័ក្តិក្នុងចំណោមវេជ្ជបណ្ឌិតវាដំណើរការប្រសិនបើអ្នកចាត់តាំងមនុស្សឲ្យរក្សាកំណត់ត្រាវិទ្យាសាស្ត្រនិងសង្ខេបការព្យាបាលវាប្រសើរជាងការស្វែងរកអ្នកជំនាញខាងអាល់គីមីអ្នកអាចស្វែងរកអមតភាពព្រះបតាប៉ុន្តែសូមកុំឲ្យអ្នកជំនាញខាងគីមីវិទ្យានៅចិត្តនយោបាយទៀតអីអ្នកនៅតែខ្លាចខ្ញុំនឹងទុកចិត្តពួកគេខ្ញុំជាប៉ុន្តែខ្ញុំខ្លាចជាងអ្នកនឹងផ្ដោតទំនុកចិត្តរបស់អ្នកទៅឲ្យមនុស្សខុសខ្ញុំនឹងស៊ើបអង្កេតពេលខ្ញុំត្រឡប់មកវិញដំបូងធ្វើឲ្យគ្រួសារលោកខាងលិចមានស្ថិរភាពកុំឲ្យអ្នកណាប្រើការបាត់ខ្លួនរបស់ព្រះអង្គម្ចាស់ឬសម្រាប់របស់អាធัวដើម្បីបែងចែកអ្នកស៊ើបដំណាក់និងវិមានរបស់រាជយាតស៊ើបអង្កេតលើកទី2លើក្រុម River ប៉ុន្តែប្រមូលភស្តុតាងជាមុនសិនទី3កំចាត់អ្នកលេងវេទមន្តនិងរក្សាសិល្បៈអមតៈឲ្យនៅឆ្ងាយពីនយោបាយខ្ញុំក៏ត្រូវតែផ្ដល់ឱកាសឲ្យព្រះអង្គម្ចាស់និយាយដោយខ្លួនឯងប្រសិនបើនរណាម្នាក់ចោទប្រកាន់វិមានរបស់រាជយាតម្ដងទៀតខ្ញុំនឹងសួរព្រះអង្គម្ចាស់ដោយខ្លួនឯងគ្មានអ្នកណាផ្សេងទៀតអាចកាត់ទោសគាត់បានទេនោះជារឿងសំខាន់បំផុតប្រសិនបើព្រះបតាខ្ញុំបានគិតដូច្នេះខ្ញុំមិនគួរឲ្យខ្លាចយ៉ាងនេះទេវាមិនទាន់យឺតពេលទេឥឡូវនេះអ្នកក៏ត្រូវបានព្រះបតារបស់អ្នកចាប់ដាក់គុកដែរខ្ញុំស្ទើរតែដើរលើផ្លូវនៃការបះបោរដូច្នេះប្រសិនបើខ្ញុំអាចមានភាពក្លាហានបែបនេះពេលដែលព្រះអង្គម្ចាស់មានអារម្មណ៍ថាព្រះបតារបស់ខ្លួនលែងស្ដាប់ត្រង់ទៀតហើយគាត់ពិតជាត្រូវបានជំរុញឲ្យទៅរកផ្លូវតច្រកមែនខ្ញុំនឹងចងចាំរឿងនោះគ្រាន់តែចាប់ផ្ដើមសង្ស័យខ្លួនឯងមិនគ្រប់គ្រាន់ទេតើអ្នកកំពុងគិតអ្វីព្រះបតាខ្ញុំកំពុងគិតអំពីជីវិតរបស់ខ្ញុំទាំងមូលអ្វីដែលខ្ញុំពិតជាធ្វើបានត្រឹមត្រូវនិងអ្វីដែលខ្ញុំធ្វើខុសអ្វីដែលអ្នកមានត្រឹមត្រូវមានទម្ងន់ធ្ងន់ជាងអ្វីដែលអ្នកខុសប៉ុន្តែខ្ញុំបានអានសៀវភៅប្រវត្តិសាស្ត្រហើយនៅទីបញ្ចប់វាគ្រាន់តែពោពេញទៅដោយកំហុសរបស់ខ្ញុំសៀវភៅកត់ត្រាកំហុសរបស់អ្នកនៅពេលក្រោយប៉ុន្តែពួកគេក៏កត់ត្រាសមិទ្ធផលដំបូងរបស់អ្នកផងដែរពង្រីកព្រំដែនរបស់យើងដណ្ដើមយកទឹកដីទាំងនោះជាការពិតទាំងអស់ជូលៀនតើអ្នកស្អប់ខ្ញុំទេខ្ញុំស្ទើរតែសម្លាប់អ្នកនិងព្រះមាតារបស់អ្នកនោះហើយជាមូលហេតុដែលខ្ញុំចង់នាំអ្នកមកទីនេះប្រសិនបើខ្ញុំស្អប់អ្នកព្រះបតាខ្ញុំមិនអនុញ្ញាតឲ្យអ្នកឃើញឱកាសដើម្បីផ្លាស់ប្ដូរទេ
តើអ្នកដឹងទេថាខ្ញុំនឹងក្លាយជាបែបនោះតាំងពីដំបូងខ្ញុំបានដឹងវានៅថ្ងៃទី2ចាប់តាំងពីខ្ញុំមកដល់ពិភពសម័យទំនើបបើដូច្នោះហេតុអ្វីបានជាអ្នកនៅតែព្រមទុកចិត្តខ្ញុំព្រោះព្រះបតាខ្ញុំចាំបានមិនមែនគ្រាន់តែជាអធិរាជនៅក្នុងសៀវភៅប្រវត្តិសាស្ត្រនោះទេខ្ញុំចាំថាអ្នកធ្លាប់អបខ្ញុំអ្នកធ្លាប់ពិនិត្យមើលការសិក្សារបស់ខ្ញុំហើយអ្នកសរសើរខ្ញុំចំពោះភាពទន់ភ្លន់ខ្ញុំមិនចង់ឲ្យការចងចាំទាំងអស់នោះប្រែក្លាយទៅជាការកុហកទេជូលៀនខ្ញុំធ្វើឲ្យព្រះបតាខកចិត្តហើយវាមិនទាន់យឺតពេលទេវាមិនទាន់យឺតពេលទេដូច្នេះពួកគេបានបង្កើតគ្នាឡើងមិនមែនបង្កើតគ្នាឡើងទាំងស្រុងនោះទេប៉ុន្តែទីបំផុតពួកគេចាប់ផ្ដើមនិយាយការពិតសម្រាប់អធិរាជនិងកូនប្រុសរបស់គាត់ការនិយាយការពិតគឺពិបាកគ្រប់គ្រាន់ហើយពេលខ្ញុំត្រឡប់ទៅវិញខ្ញុំក៏ចង់និយាយជាមួយព្រះបតាម្ដងទៀតដែរឥឡូវនេះវាកាន់តែដូចវាស្ថានភាពរបស់លោកម្ចាស់វេសមានស្ថិរភាពឡើងវិញហើយពេលគាត់ត្រឡប់ទៅវិញអនុវត្តតាមការវិភាគនេះសម្រាប់ការបណ្ដុះបណ្ដាលស្ដារនីតិសម្ភារលេបថ្នាំឲ្យទាន់ពេលវេលាជៀសវាងការធ្វើការហួសកម្លាំងត្រឡប់មកវិញដើម្បីពិនិត្យសុខភាពប្រសិនបើអាចធ្វើទៅបានយល់ហើយចំពោះកុមារវិញត្រូវចាក់វ៉ាក់សាំងជាមូលដ្ឋានឲ្យបានចប់ជាមុនសិនបន្តជាមួយនឹងអាហារូបត្ថម្ភនិងការហាត់ប្រាណកុំគ្រាន់តែនៅក្នុងផ្ទះគ្រប់ពេលតើខ្ញុំអាចញ៉ាំស្ករគ្រាប់នៅពេលក្រោយបានទេបាត់ចាស់ប៉ុន្តែមិនមែនជាអាហារទេពេលយើងត្រឡប់មកវិញអ្នកត្រូវតែធ្វើសេវាកម្មឯកឧត្តមក៏គួរតែធ្វើដូចគ្នាដែរអរគុណសម្រាប់ការជួយសង្គ្រោះជីវិតខ្ញុំសេនាប្រមុខរស់នៅបានល្អពេលអ្នកត្រឡប់មកវិញដរាបណាអ្នកនៅរស់ពួកគេមានពន្លឺដឹកនាំអ្នកអាចយករបស់ទាំងនេះបានប៉ុន្តែកុំប្រើវាខុសពេលជាពិសេសសៀវភៅវិទ្យាសាស្ត្រកុំចាត់ទុកការរកឃើញសម័យទំនើបថាជាមិនអាគមចាប់ផ្ដើមតូចបន្ទាប់មកពង្រីកបន្តិចម្ដងរឿងនេះមានភាពត្រឹមត្រូវជាងត្រីវិស័យរបស់យើងទៅទៀតយកគំនិតនេះត្រឡប់ទៅជាមួយអ្នកវិញប៉ុន្តែយកបច្ចេកវិទ្យាយឺតរំលងស្នប់អគ្គិសនីហើយកុំប៉ះម៉ាស៊ីនចំហាយទឹកដំបូងត្រូវយកកំណត់ត្រាទឹកមជ្ឈមណ្ឌលចុះបញ្ជីដីធ្លីនិងបញ្ជីឈ្មោះសិស្សខ្ញុំនឹងចងចាំរឿងនោះលោកម្ចាស់តើអ្នកកំពុងធ្វើអ្វីថតរូបគ្រួសារពេលចង់រំលឹកអនុស្សាវរីយ៍អ្នកអាចមើលឃើញពេលនេះដូច្នេះគ្រួសារទាំងមូលអាចត្រូវបានរក្សាទុកនៅលើក្រដាសមួយសន្លឹកបន្ទាប់មករក្សាវាឲ្យមានសុវត្ថិភាពលោកម្ចាស់តើនេះជាអ្វីខ្ញុំមិនខ្លាចស្លាប់ទេខ្ញុំដឹងច្បាស់ណាស់ខ្ញុំកំពុងប្រាប់អ្នកកុំខ្លាចការវិលត្រឡប់ទៅរស់វិញដើម្បីប្រឈមមុខនឹងពួកគេនៅពេលអ្នកត្រឡប់មកវិញអ្វីនឹងមិនប្រសើរឡើងភ្លាមទេអូហ្គឹសវេសនឹងចងចាំថ្ងៃនេះប៉ុន្តែគាត់ប្រហែលជានៅតែរងចាំព្រះមាតារបស់អ្នកអាធัวពួកគេទាំងអស់ពឹងផ្អែកលើអ្នកខ្ញុំយល់ពីជូលៀនអ្នកមិនបានប៉ះបរទេអ្នកកំពុងជួយសង្គ្រោះជីវិតពួកគេពាក្យរបស់អ្នកបងស្រីខ្ញុំនឹងចងចាំពួកគេជារៀងរហូតព្រះបតាតើយើងទាំងអស់គ្នាត្រឡប់ទៅវិញឥឡូវនេះទេយើងនឹងត្រឡប់ទៅជាមួយគ្នាវិញនៅមានការងារជាច្រើនដែលត្រូវធ្វើក្នុងគ្រាអាសន្នតើយើងអាចត្រឡប់មកញ៉ាំអាហារវិញបានទេប្រសិនបើមានពេលក្រោយខ្ញុំនឹងនាំអ្នកត្រឡប់ទៅញ៉ាំអាហារនៅផ្ទះរបស់លោកវៃវិញលោកវៃខ្ញុំនឹងចាក់ចេញពីផ្ទះរបស់យើងទៅអ្នកសូមកុំភ្លេចពួកយើងលោកម្ចាស់បើខ្ញុំមានពេលក្រោយខ្ញុំនឹងត្រឡប់មកវិញសម្រាប់អាហាររបស់អ្នកបើមិនអញ្ចឹងទេសូមចាំវាសម្រាប់ខ្ញុំមិនបានចាញ់ទេខ្ញុំមិនបានចាញ់ទេកុំនិយាយដូចជាពាក្យចុងក្រោយរបស់អ្នកខ្ញុំជាព្រះអង្គម្ចាស់យូរណាស់មកហើយពាក្យនេះមួយស្ដាប់ទៅដូចជាពាក្យចុងក្រោយលោកម្ចាស់ប្រសិនបើព្រះអង្គម្ចាស់មួយអង្គទៀតយាងមកកុំគ្រាន់តែបង្រៀនពួកគេឲ្យផ្លាស់ប្ដូរវាសនាបង្រៀនពួកគេបន្ទាប់ពីទទួលយកវាពីរបៀបជ្រើសរើសម្ដងទៀតខ្ញុំនឹងចងចាំរឿងនោះតើអ្នកកំពុងញ៉ាំអ្វី
លោកម្ចាស់ទីបំផុតខ្ញុំយល់ហើយព្រះអង្គម្ចាស់មិនចាំបាច់ឡើងសោយរាជជានិច្ចនោះទេប្រសិនបើខ្ញុំដើរថយក្រោយអាចជួយសង្គ្រោះអាឡបៀនពីការបង្ហូរឈាមបងប្អូនបន្ទាប់មកពេលវេលារបស់ខ្ញុំជាព្រះអង្គម្ចាស់មិនមែនអត់ប្រយោជន៍ទេតើអ្នកពិតជាប្រកាសទេថាខ្ញុំធ្លាប់ខ្លាចត្រូវគេទម្លាក់ចេញពីតំណែងខ្លាចព្រះបតាបោះបង់ចោលខ្ញុំឥឡូវនេះខ្ញុំដឹងហើយទោះបីជាគ្មានចំណងជើងក៏ដោយក៏ខ្ញុំមិនមែនជាមនុស្សដែលគេមិនចង់បានដែររងចាំរហូតដល់ខ្ញុំបង្ហាញខ្លួនឯងនៅ Seafield បន្ទាប់មកអ្នកអាចស្ដីបន្ទោសខ្ញុំប្រសិនបើអ្នកបរាជ័យខ្ញុំពិតជានឹងធ្វើដូច្នេះមែនទុកបិចនេះផងលោកអ្នកណាដែលមកបន្ទាប់អ្នកនឹងត្រូវបង្រៀនពួកគេឲ្យសរសេរផ្លូវផ្ទាល់ខ្លួនរបស់ពួកគេ Charles លោកឯងធ្លាប់តែគិតថាព្រះអង្គម្ចាស់ត្រូវតែយកឈ្នះមនុស្សគ្រប់គ្នាឥឡូវនេះខ្ញុំដឹងថាព្រះអង្គម្ចាស់មិនគ្រាន់តែស៊ូដើម្បីកៅអីនោះទេប៉ុន្តែដើម្បីការពារអ្នកដែលនៅក្រោមវាលើកនេះខ្ញុំនឹងមិនខ្ជះខ្ជាយវាទេលោកម្ចាស់ខ្ញុំនឹងញ៉ាំអាហារឲ្យបានល្អពេលខ្ញុំត្រឡប់ទៅវិញហើយទទួលបានពន្លឺថ្ងៃច្រើនមិនអីទេត្រឡប់ទៅវិញហើយធំឡើងឲ្យបានល្អលោកម្ចាស់ប្រសិនបើខ្ញុំអាចទ្រាំបាន 2-3 ឆ្នាំទៀតព្រះអង្គម្ចាស់និងម្ចាស់ក្ត្រីនឹងរងទុក្ខតិចជាង 2-3 ឆ្នាំការពេញចិត្តនេះអាធួរនឹងចងចាំសេនាប្រមុខរស់នៅបានល្អគឺល្អបំផុតអរគុណលោកវៃខ្ញុំប្រហែលជាមិនទុកចិត្តអ្នកទាំងស្រុងទេខ្ញុំដឹងហើយប៉ុន្តែខ្ញុំនឹងចាំពាក្យដែលអ្នកនិយាយនៅថ្ងៃនេះសូមឲ្យព្រះចៅអធិរាជចងចាំមិនត្រឹមតែសៀវភៅប្រវត្តិសាស្ត្រប៉ុណ្ណោះទេប៉ុន្តែក៏ជាមនុស្សនៅចំពោះមុខគាត់ដែរលោកម្ចាស់ប្រសិនបើមនុស្សជំនាន់ក្រោយចងចាំតែការបះបោររបស់ខ្ញុំសូមចងចាំថាសម្រាប់ខ្ញុំមិនបានបះបោរគ្រាន់តែដើម្បីបះបោរនោះទេខ្ញុំបានធ្វើវាដើម្បីឲ្យពួកគេអាចរស់នៅបានខ្ញុំបានរកមើលចុងបញ្ចប់របស់អ្នកទន្ទិញចាំវាបានល្អប្រសើរជាងការប្រឡងណាមួយប៉ុន្តែខ្ញុំមិនដែលគិតថានឹងមានថ្ងៃនោះទេខ្ញុំនឹងបញ្ជូនអ្នកទាំងអស់គ្នាមកវិញដោយផ្ទាល់សូមថែរក្សាសុខភាពផងលោកមនុស្សគ្រប់គ្នាបានទៅអស់ហើយខ្ញុំចាំព្រះអង្គម្ចាស់ Phony Queen ត្រូវបានបញ្ជាឲ្យសោយទីវង្គតនៅក្នុង County តើកន្លែងនេះនៅណាហើយអ្នកជានរណាហេតុអ្វីបានជាអ្នកសើចលោកពីព្រោះខ្ញុំទើបតែឃើញក្រុមមួយហើយនៅទីនេះមានក្រុមមួយទៀតខ្ញុំឈ្មោះ Felix Queen តើខ្ញុំអាចសួរលោកបានទេថាតើយើងនៅណានេះគឺជាពិភពលោកសម័យទំនើបពិភពលោកសម័យទំនើបសូមស្វាគមន៍មកកាន់ព្រះអង្គម្ចាស់ដែលដួលរំនៃបណ្ឌិតសភា Felix Queen